ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទអួនសរ៉ាត់សូមស្វាគមន៍ការមកដល់វេទិការបស់ You Can ថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលបងប្អូនបានផ្តល់ឱកាសឲ្យខ្ញុំបានចែកចាយនៅមេរៀនមួយចំនួនដែលទាក់ទងទៅនឹងវិធីសាស្ត្រយល់ចិត្តមនុស្សការយល់ចិត្តមនុស្សនេះមានសារៈសំខាន់ណាស់សម្រាប់មនុស្សគ្រប់រូបដែលមនុស្សយើងគឺមិនអាចទទួលបាននូវភាពជោគជ័យបើសិនជាមិនមានការយល់ចិត្តមនុស្សបេក្ខជនតំណាងរាស្ត្រម្នាក់គាត់មិនអាចជាប់ឆ្នោតផ្លាយទៅជានាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីបានបើសិនជាគាត់មិនមានការយល់ចិត្តមនុស្សនាមើលសពមុខមន្ត្រីនឹងមិនត្រូវបានសពប្រារិយហត្យនៃស្ដេចឬក៏ប្រារិយជាបើសិនជាគាត់អត់មានការយល់ចិត្តមនុស្សអ្នកដឹកនាំអ្នកគ្រប់គ្រងគាត់មិនត្រូវបានអ្នកក្រុមបង្គាប់គោរពស្រឡាញ់ដើរតាមបើសិនជាគាត់មិនមានការយល់ចិត្តមនុស្សសិល្បករសិល្បការនីនឹងមិនទទួលបានការគ្រប់គ្រងពីទស្សនិកជនបើសិនជាគាត់អត់មានការយល់ចិត្តមនុស្សគូស្នេហ៍ប្តីប្រពន្ធនឹងរស់នៅជាមួយគ្នាដោយគ្មានសុភមង្គលបើសិនជាមិនមានការយល់ចិត្តមនុស្សអ្នកលក់នឹងមិនត្រូវបានអតិថិជនគាំទ្របើសិនជាគាត់អត់មានការយល់ចិត្តមនុស្សយល់ចិត្តមនុស្សគឺអាចធ្វើឲ្យមនុស្សរំភើបនៅក្នុងអារម្មណ៍ចាប់អារម្មណ៍ចូលចិត្តស្រឡាញ់ចង់គៀកស្និទ្ធចង់នៅក្បែរនិងចង់សហការជាមួយយល់ចិត្តមនុស្សគឺអាចធ្វើឲ្យយើងមានឥទ្ធិពលលើមនុស្សអាចបង្វែរទិសដៅនៃការគិតរបស់មនុស្សឲ្យមានការគិតស្របឬក៏ដូចយើងយល់ចិត្តមនុស្សគឺអាចធ្វើឲ្យយើងមានសិលវិធីនៅក្នុងការប្រើប្រាស់មនុស្សធ្វើឲ្យមនុស្សមានចំណង់ចង់ធ្វើអ្វីមួយដោយពួក control តាមការចង់ឬក៏ការស្នើរបស់យើងអ្នកដែលមានការយល់ចិត្តមនុស្សគឺគាត់តែងចង់ឲ្យមនុស្សមានចំណង់ចង់ធ្វើអ្វីមួយដែលគាត់ចង់ធ្វើអ្នកដែលមិនយល់ចិត្តមនុស្សគឺតែងតែចង់ឲ្យមនុស្សធ្វើអ្វីមួយដែលគាត់ចង់ធ្វើអញ្ចឹងខុសគ្នាត្រង់ថាអ្នកដែលយល់ចិត្តមនុស្សគឺគាត់ចង់ឲ្យអ្នកដែលគាត់ប្រើនឹងធ្វើការងារដោយចង់ចំណែកអ្នកដែលមិនយល់ចិត្តមនុស្សគឺតែងតែចង់ឲ្យអ្នកដទៃនឹងធ្វើការងារតាមការចង់របស់ខ្លួនពេលខ្លះទោះជាគាត់ចង់ឬក៏មិនចង់គាត់អាចទៅធ្វើតែការធ្វើរបស់គាត់នឹងគឺជាការធ្វើមួយដែលមិនពេញលេញជាការធ្វើមួយដែលមិនអស់ពីសមត្ថភាពជាការធ្វើមួយដែលមិនមានឆន្ទៈជាការធ្វើមួយដែលមិនប្រើប្រាស់នៃកម្លាំងធម្មពលនៃចំណងរបស់គាត់ដល់ពួកគ្រប់គ្រងទៅធ្វើសកម្មភាពនោះជាការពិតយើងអាចឲ្យអ្នកណាម្នាក់ធ្វើអីមួយដែលយើងចង់ធ្វើដោយយើងគ្រាន់តែសុំបងគេលុនតួលួងលោមប្រណេប្រណប់វៃអែបស៊ីអបលើកដៃលើកជើងស៊ីសំណូកសោកប៉ាន់សោកលុយសោកប្រាក់ដាក់គុកដាក់ច្វាក់គៀបសង្កត់សំឡុតវិដំចំធាក់បង្ខិតបង្ខំធ្វើទរណកម្មតែទង្វើទាំងអស់នេះគ្រាន់តែជាទង្វើមួយដែលអន់ខ្សោយចិត្តខ្មៅចិត្តស្រាលនិងជាទង្វើរបស់មនុស្សកំរោលតែប៉ុណ្ណោះជាងគាត់ធ្វើដោយការខ្លាចមិនមែនគាត់ធ្វើដោយសារតែការចង់របស់គាត់មានបងប្អូនមួយចំនួននឹងយល់ថាអឺมันចាំបាច់មានការយល់ចិត្តមនុស្សធ្វើអីទេឲ្យតែមានលុយគឺចង់ប្រើវាធ្វើអីក៏បានដែរតែមានបងប្អូនមួយចំនួនទៀតក៏លូថាមានលុយហើយនៅតែប្រើវាមិនបានមានបងប្អូនខ្លះក៏អត់មានលុយទេតែមានលុយជាច្រើនដែលព្រមស្មោះស្មោះសុខចិត្តធ្វើការជាមួយគាត់សុខចិត្តដូរការងារតាមគាត់ចឹងកថាដែលជំរុញឲ្យមនុស្សមានប្រជាប្រិយបែបនេះមកពីហេតុអ្វីការដែលមនុស្សម្នាក់សុខចិត្តធ្វើការជាមួយយើងតាមយើងចូលចិត្តយើងស្រឡាញ់យើងស្មោះស្ម័គ្រយើងមិនមែនព្រោះតែយើងមានទឹកប្រាក់តែមួយមុខប៉ុណ្ណោះទេតែព្រោះតែមានចំណុចពិសេសមួយទៀតដែលស្អិតបំផុតដែលអាចចងជាប់បេះដូងរបស់គាត់ឲ្យនៅជាប់ជាមួយយើងគឺការយល់អំពីទឹកចិត្តរបស់មនុស្សដូច្នេះនៅក្នុងការប្រើប្រាស់មនុស្សបើសិនជាយើងប្រើតែទឹកលុយមួយមុខគឺអត់ទាន់គ្រប់គ្រាន់គឺយើងត្រូវប្រើទាំងទឹកលុយ
យកទាំងទឹកចិត្តបិទពីលើទឹកលុយទៅយើងអាចធ្វើឲ្យមនុស្សមានចិត្តស្អិតជាប់ជាមួយនឹងយើងអារម្មណ៍របស់គាត់នៅនឹងយើងចង់ធ្វើការងារជាមួយយើងធ្វើការងារដោយពួកគ្រប់គ្រងធ្វើការងារដោយចង់ប្រឹងប្រែងអស់ពីលទ្ធភាពចឹងមកចូលបាយតែមួយគត់នៅក្នុងការប្រើប្រាស់មនុស្សគឺយល់ចិត្តមនុស្សពីព្រោះមនុស្សធ្វើអីមួយដោយសារតែគាត់មានចិត្តធ្វើចិត្តគឺជាប្រធានចិត្តគឺជាអ្នកធំចិត្តគឺជាអ្នកដឹកនាំចិត្តជាមេបញ្ជាការចិត្តជាអ្នកអូសទាញចិត្តគឺជាអ្នកជំរុញរាងកាយឲ្យធ្វើសកម្មភាពទៅមុខយើងថារាងកាយរបស់យើងត្រូវការចំណីអាហារដើម្បីមានកម្លាំងធម្មពលអាចធ្វើការងារបានយ៉ាងណាចិត្តរបស់យើងក៏ត្រូវការចំណីអាហារដើម្បីមានកម្លាំងធម្មពលអាចធ្វើការងារបានដែរគឺកម្លាំងចិត្តហើយចំណីអាហារដ៏ពិសេសរបស់ចិត្តនោះគឺចំណង់នោះធ្វើអីមួយដោយសារតែមានចំណង់ដោយសារតែមានបំណងគ្រប់សកម្មភាពដែលកើតចេញពីចិត្តរបស់មនុស្សគឺសុទ្ធតែមានបំណងលើកលែងតែសកម្មភាពមួយចំនួនដូចជាការភ្ញាក់ការល្អិលជើងដួលនោះគឺជាសកម្មភាពដែលយើងអត់មានចេតនាទៅធ្វើវាសូម្បីតែខ្ញុំដែលកំពុងតែនិយាយក៏ខ្ញុំមានគោលបំណងបងប្អូនដែលកំពុងស្ដាប់ក៏មានគោលបំណងអ្នកធ្វើទានមានគោលបំណងចង់បានបុណ្យអ្នកធ្វើបុណ្យមានគោលបំណងចង់បានអានិសង្សដូច្នេះមនុស្សបើសិនជាយើងចង់ឲ្យគាត់ធ្វើអ្វីមួយដោយទឹកចិត្តពុះគ្រប់គ្រងគឺយើងត្រូវតែរកចំណងរបស់គាត់ឲ្យឃើញជាមុនសិនយើងថាម៉ូតូឡានទៅមុខបានគឺដោយសារតែ gear យ៉ាងណាមនុស្សយើងអាចធ្វើសកម្មភាពទៅមុខបានលឿនក៏ដោយសារតែ gear gear នេះហើយគឺជាចំណងអត់ gear យើងមិនដឹងថារកកន្លែងណាល្មួលរកកន្លែងណាចាក់ដើម្បីឲ្យល្បឿននៃសកម្មភាពរបស់យើងទៅមុខបានអត់ចំណងយើងក៏មិនដឹងថាតើយើងគួរតែជំរុញមនុស្សយ៉ាងម៉េចដើម្បីឲ្យមនុស្សទៅធ្វើការងារនឹងដោយពុះគ្រប់គ្រងដោយលឿនបន្ថែមល្បឿននៃសកម្មភាពរបស់គាត់ឲ្យខ្លាំងក្លាជាងមុនចឹងចំណងគឺជាចំណុចពិសេសគឺជាកែដែលយើងអាចលមូលគាត់ទៅគឺគាត់អាចទៅបានជាទូទៅមនុស្សដែលបរាជ័យនៅក្នុងការប្រើប្រាស់មនុស្សគឺគាត់អត់រមរោគាโรคកលែងចំណុចខ្សោយចំណុចខ្លាំងរបស់មនុស្សដើម្បីជំរុញទេតែគាត់តែងតែជំរុញមនុស្សដល់ពេលណាយើងជំរុញតែខ្លួនមនុស្សមនុស្សអាចនឹងរលេះវេះវាកិច្ចវេះពីការស្នើរបស់យើងយើងពិបាកណាស់នៅពេលដែលយើងមិនដឹងថាគាត់ចង់អីហើយយើងខំប្រឹងជំរុញគាត់ឲ្យទៅមានបុរស២នាក់ឪពុកនិងកូនឪពុកនឹងគឺជាអ្នកនិពន្ធផ្នែកចិត្តសាស្ត្រមួយដ៏ល្បីល្បាញនៅប្រទេសអង់គ្លេសហើយកូនគឺជានិស្សិតរៀននៅសាកលវិទ្យាល័យមួយថ្ងៃមួយអ្នកទាំងពីរនឹងបានទៅលេងកសិដ្ឋានចំគោរបស់គាត់ដែលស្ថិតនៅទីជនបទមួយឆ្ងាយពីផ្ទះរបស់គាត់កសិដ្ឋាននោះមានអ្នកមើលការខុសត្រូវដែលជាកម្មករ២៣នាក់នៅទីនោះហើយពេលល្ងាចឡើងឪពុកនិងកូននឹងចង់បញ្ចូលគោចូលទៅក្នុងក្រោលនៅពេលគាត់បញ្ចូលគោជាច្រើនបានដើរចូលក្រោលយ៉ាងស្រួលតែនៅមានកូនគោជំទង់មួយដែលវាអត់ព្រមចូលវានៅរេរៀនៅមុខវត្តទ្វារអត់ព្រមចូលឪពុកនឹងក៏ចាប់ដើមទាញចំហគោចូលហើយគោនឹងចាប់ដើមរុញកគូតគោពីក្រោយរុញយ៉ាងម៉េចក៏វានៅតែមិនចូលវានៅតែក្រាញ់រនៀលទប់ជើងវាទប់ចំហវាប្រឆាំងជាមួយនឹងយើងយើងខំរុញកាន់តែខ្លាំងវាទប់ជើងកាន់តែខ្លាំងត្រឡប់មកយើងវិញឥឡូវដូកនេះម្ដងពុកនោះក៏ចាប់ដើមរុញគូតវិញហើយកូនចាប់ដើមទាញខ្សែកាន់តែទាញវាកាន់តែថយកាន់តែរុញវាកាន់តែច្រែងជើងទប់យើងរុញកាន់តែខ្លាំងវាទប់កាន់តែខ្លាំងយើងទាញកាន់តែខ្លាំងវាទាញមកវិញកាន់តែខ្លាំងអញ្ចឹងរុញទៅរុញមករុញទៅរុញមកប្រតែងប្រតុងគ្នាពេញនោះមកសន្ទុះធំមកគឺធ្វើយ៉ាងម៉េចក៏កូនគោនឹងមិនអាចចូលក្រោលបានពេលនោះមានកម្មករម្នាក់ដែលគាត់ឈរនៅក្បែរនោះគាត់បាននិយាយទៅកាន់ឪពុកនិងកូនពីរនាក់ថាទុកឲ្យខ្ញុំម្ដងលើកតកែកម្មករនោះប្រើតែចង្អុលដៃមួយគាត់អាចធ្វើឲ្យកូនគោនោះដើរចូលក្រោលយ៉ាងស្រួលដោយមិនចាំបាច់បង្ខិតបង្ខំដោយមិនចាំបាច់ជំរុញឲ្យល្មួលខ្លួននាំតើពិបាកនាំតើហត់គាត់យកចង្អុលដៃរបស់គាត់ទៅជលក់នឹងទឹកអំបិលហើយជលក់នឹងមាត់គោកូនគោនឹងលិតបឺតជញ្ជក់ខំបៀមដៃគាត់ដៃគាត់
ជ្រលក់ជាមួយទឹកអំបិលប្រៃប្រៃលាយឡំជាមួយនឹងក្អែលដៃខ្លះខ្លះធ្វើឲ្យវាមានរសជាតិឆ្ងាញ់ត្រូវនឹងដាតកូនគោគាត់ដើរខ្វាត់ដៃដើរទៅខាងមុខគោកូនគោនឹងដើរលិតតាមដៃគាត់ចូលទៅក្នុងក្រោលយ៉ាងស្រួលកម្មករនេះគាត់អត់ដែលរៀនគាត់មិនដែលចេះអានសៀវភៅគាត់មិនដែលចេះមើលអក្សរគាត់មិនដែលចេះនិពន្ធសៀវភៅចិត្តសាស្ត្រអីទេហើយគាត់ក៏មិនដែលចូលរៀននៅសាកលវិទ្យាល័យតែគាត់មានវិធីសាស្ត្រមួយដែលអាចធ្វើឲ្យកូនគោចូលទៅក្នុងក្រោលនោះបានយ៉ាងងាយស្រួលតាមរយៈការរោឲ្យឃើញនៅចំណងរបស់កូនគោយើងយ៉ាងណាមនុស្សយើងដូចគ្នាមុននឹងយើងជំរុញអ្នកណាម្នាក់ឲ្យទៅធ្វើអីមួយជាទូទៅយើងតែងតែបខំនៅពេលដែលបុគ្គលិករបស់យើងក៏ធ្វើការមិនបានតាមលទ្ធផលដែលយើងចង់បានយើងតែងតែជំរុញគាត់ទៅធ្វើទៅទៅអញ្ចឹងការដែលយើងជំរុញនេះគឺជំរុញតែខ្លួនគាត់យើងអត់បានជំរុញទឹកចិត្តគាត់មនុស្សភាគច្រើនដែលប្រាជ្ញានៅក្នុងការប្រើប្រាស់មនុស្សគឺដោយសារតែជំរុញខ្លួនមនុស្សគាត់ជំរុញតែខ្លួនមនុស្សគាត់មិនព្រមជំរុញចិត្តមនុស្សជំរុញខ្លួនមនុស្សគឺទៅតែខ្លួនតែចិត្តអត់ទៅតែបើយើងជំរុញចិត្តមនុស្សគឺទៅទាំងខ្លួនទៅទាំងចិត្តទៅទាំងចង់ហើយលទ្ធផលគឺបានខ្ពស់ចំណងគឺជាចំណុចខ្សោយរបស់មនុស្សដែលយើងចាក់ទៅគឺរសើបមានសម្រាប់រង្គើរំជើបរំជួលខ្មូលខ្មាញ់ពេញទីក្រុងនៃអង្គប្រានដែលធ្វើឲ្យមនុស្សនឹងអត់ទ្រាំមិនបានចង់ទៅទៅទប់មិនចង់ជាប់បន្ទាប់ពីយើងរកចំណងរបស់មនុស្សឃើញហើយចំណុចបន្ទាប់មកទៀតដែលយើងត្រូវធ្វើនោះគឺប្រមូលចំណងឲ្យអស់ហើយយើងបង្ខំទៅចិត្តឲ្យគាត់ខ្មូលខ្មាញ់ឲ្យក្នុងខ្លួនរបស់គាត់នឹងគឺពោពេញដោយ burning desire ពោពេញដោយចំណង់គូ control ពោពេញដោយ passion ពោពេញដោយភាពក្តៅគគុកនៃចិត្តរបស់គាត់ធ្វើឲ្យគាត់នៅមិនស្ងៀមនៅមិនតក់ហើយចាំជំរុញគាត់តែម្ដងឲ្យគាត់ធ្វើសកម្មភាពយ៉ាងលឿនជាទីបំផុតការដែលយើងបំផុសចំណងរបស់មនុស្សម្នាក់នេះគឺធ្វើឲ្យមនុស្សនឹងចាប់ដើមក្តៅស្លឹកជាមានក្មេងតូចម្នាក់ដែលវាមានទម្លាប់នោមដាក់ពូករាល់យប់ព្រឹកឡើងឲ្យតែស្ទាបពូកសើមព្រឹកឡើងស្ទាបពូកសើមហើយយាយវាឃើញបែបហ្នឹងយាយវាថាអូចាំឯងនោមទៀតហើយហើយវាប្រកែកញាញវាថាមិនមែនវានោមទេយាយឯងទេជាអ្នកនោមនោះហើយចេះតែចោតវាផ្ដេសផ្ដាសហើយពូកវានឹងក៏ស្រែកកំហកវាយវាត់បង្អាប់វាតែលទ្ធផលអត់បានការគឺវានៅតែនោមដដែលម្ដាយវានឹងខំលួងលោមសំវរតែលទ្ធផលអត់ប្រយោជន៍វានៅតែនោមដដែលម្ដាយហើយនឹងឪពុកនឹងគាត់គិតថាបើសិនជាគាត់អាចរកចំណងណាមួយដែលចេញពីចិត្តរបស់កូនគាត់ឲ្យឃើញនោះគាត់អាចប្រើនៅវិធីសាស្ត្របំផុសហើយជំរុញកូនគាត់ឲ្យបញ្ឈប់ការនោមនោះដោយខ្លួនវាគាត់គិតទៅគាត់ក៏នឹកឃើញកាលពីយប់មួយនោះគឺវាឃើញឪពុកវាស្លៀកពាក់សម្លៀកបំពាក់ដេកយប់វាចង់បានសម្លៀកបំពាក់ដេកយប់ដូចឪពុកវាដែរចឹងម្ដាយវានឹកឃើញថាបើសិនជាទិញសម្លៀកបំពាក់ឲ្យវាដេកប្រហែលជាយប់ឡើងវាមិននោមទៀតទេព្រោះវាស្រឡាញ់សម្លៀកបំពាក់ហ្នឹងគាត់ក៏ទិញសម្លៀកបំពាក់ឲ្យដែលគាត់សង្ឃឹមថាស្អែកឡើងប្រហែលជាមិននោមទេតែផ្ទុយទៅវិញក្តីសង្ឃឹមខុសស្រឡះវានៅតែនោមដដែលពេលព្រឹកឡើងគាត់ប៉ះពូកនៅតែសើមប៉ះក្អៅវាស្ងួតចែនៅពេលដែលវានោមវាដោះក្អៅចេញអញ្ចឹងឪពុកម្ដាយនឹងគាត់ក៏គិតរកវិធីសាស្ត្រថ្មីគាត់បាននាំកូនគាត់ចូលទៅក្នុងហាងលក់ពូកចូលទៅឃើញវីដេអូដែលគេផ្សាយពាណិជ្ជកម្មអំពីពូកនៅក្នុងវីដេអូនោះមានក្មេងប្រុសដេកអបតុក្កតាដេកលើពូកមើលទៅគឺគួរឲ្យកក់ក្ដៅគួរឲ្យស្រឡាញ់រូបភាពនោះគឺជារូបភាពដែលទាក់ទាញជាទីបំផុតឆ្លៀតឱកាសពេលនេះគាត់ក៏បានចាប់ដើមបំផុសនៅចំណងកូនគាត់គាត់បានសួរកូនគាត់ថាកូនឃើញក្មេងប្រុសម្នាក់ដេកលើពូកនឹងទេវាថាឃើញស្អាតទេកូនស្អាតល្អទេល្អលយទេលយកូនចង់បានបែបនឹងទេចង់ណាស់ម៉ាក់បើកូនចង់បានចាំម៉ាក់ទិញពូកឲ្យមួយម្ដាយនោះក៏បាននាំកូនដើរមើលពូកឥឡូវកូនជ្រើសរើសពូកនឹងដល់ផ្ទាល់ដៃកូនចុះវាក៏ចាប់ដើមដើររើស1 2 3 4 5ទីផុតវារើសបានពូកមួយយ៉ាងស្អាតវាក៏បានឲ្យម្ដាយវាទិញពូកនឹងឲ្យវាចាប់តាំងពីម្ដាយវាទិញពូកយកមកដាក់ផ្ទះវាអត់នោមដាក់ពូកមែននៅពេលដែលវាឈឺនោមគឺវាស្រែកហៅគេឯងឲ្យលើកវាឡើងពេលណាយើងរកចំណងមនុស្សឃើញយើងលើកទឹកចិត្ត
ឲ្យមនុស្សនឹងគិតថាអ្វីអ្វីដែលគាត់ធ្វើគឺជាគំនិតរបស់គាត់ពូគឺជាគំនិតដែលគាត់ចង់ទិញនៅពេលណាមនុស្សយើងមានចំណង់ក្នុងការធ្វើអីមួយដោយគំនិតផ្ទាល់ខ្លួនដោយគំនិតរបស់ខ្លួនដោយមានអ្នកដទៃជួយជំរុញពីខាងក្រោយគាត់នឹងចង់ធ្វើវាដោយចិត្តខ្លួនឯងដោយយើងចាំតែធ្វើរឿងមួយគឺបំផុសគាត់ឲ្យកាន់តែខ្លាំងបញ្ហាមួយត្រូវបានដោះស្រាយតែមួយរយៈក្រោយមកមានបញ្ហាមួយទៀតកើតឡើងគឺកូនតូចនឹងដដែលគឺវាអត់ព្រមហូបអាហារពេលព្រឹកហ្នឹងវាគិតតែពីរឿងលេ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 ងពីមានអាទេសមួយវាអង្គុយទៅលើអាទេសវាជិះតែអាទេសយ៉ាងសប្បាយអត់កខត្រាប់តែថ្ងៃមួយវាកំពុងតែលេងអាទេសមានក្មេងម្នាក់ទៀតមកក្បែរហ្នឹងខ្ញុំជិះវាបន្តិចក្មេងប្រុសនោះវាបានមកឆាឆាវក្មេងតូចហ្នឹងទៅដើមអាទេសអូសអាទេសពីវាពួកក្មេងតូចហ្នឹងយំផ្ដាយរត់ទៅទាញអាទេសដេញក្មេងនោះចេញហើយឪពុករត់ទៅបញ្ឆេះចំណងកូនហ្នឹងឪពុកនឹងសួរថាអ្នកណាវាយកូនកូននោះវាយំហើយចង្អុលទៅក្មេងនោះឪពុកនឹងសួរទីថាឈឺទេកូនឈឺណាស់កូនខឹងជាមួយវាទេខឹងកូនចង់វាយវាទេចង់បើកូនចង់វាយក្មេងម្នាក់នោះតើតែកូនធំជាងហ្នឹងដើម្បីឲ្យកូនធំជាងហ្នឹងតើតែកូនហូបអាហារបានច្រើនជាងក្មេងហ្នឹងវាគ្រាន់តែឮទៅពុកវាញ៉ែបែបហ្នឹងគឺវាអាហារហូបហូបដើម្បីឲ្យវាឆាប់ធំការបំផុសគឺធ្វើឲ្យមនុស្សកាន់តែក្តៅសន្តិជាតិប្រៀបបានដូចជាយើងយកឈើយកទៅបុកនិងរងើភ្លើងដែលកំពុងតែឆេះឲ្យរឹតតែឆេះសន្ធោសន្ធៅឡើងការបំផុសចំណងគឺជាការបុកទម្លុះខួងក្នុងភ្លើងឲ្យផ្ទុះឡើងបញ្ចេញកម្ដៅយ៉ាងសន្ធោសន្ធៅការបំផុសចំណងគឺជាការទម្លាក់ដុំថ្មចំទៅលើក្របមីនឲ្យផ្ទុះឡើងលាន់សូររំពងបុកការបំផុសចំណងគឺជាការដុតកម្ដៅឲ្យមនុស្សកាន់តែក្តៅចិត្តឲ្យមនុស្សកាន់តែពុះគ្រប់គ្រងឲ្យមនុស្សកាន់តែចង់ទៅធ្វើវាការបំផុសចំណងធ្វើឲ្យមនុស្សបញ្ចេញនូវកម្លាំងដ៏មហិមាមកខាងក្រៅដែលយើងមិនអាចទប់ជាប់ដែលធ្វើឲ្យមនុស្សមានសេចក្តីក្លាហានមានចិត្តលុះមានចិត្តអង់អាចមានចិត្តលះក្នុងការធ្វើសកម្មភាពដោយមិនរិញរាកីឡាករមុននឹងលេងគឺគេត្រូវបំផុសចំណងឲ្យកាន់តែខ្លាំងដើម្បីអំណាចនៃកម្លាំងកាយរបស់គាត់ចេញមកឲ្យកាន់តែខ្លាំងដើម្បីប្រើកម្លាំងឲ្យអស់ក្នុងការប្រកួតប្រជែងយកជ័យលាភីចឹងក្រោយពីយើងបំផុសឲ្យគាត់ចង់ខ្លាំងហើយពេលនេះគឺជាជំហានមួយទៀតដែលយើងត្រូវតែផ្ដល់អ្វីៗទៅតាមតម្រូវការនៃចិត្តរបស់គាត់ការដែលគាត់មិនតន់ចង់យើងមិនតន់បានផ្ដល់អ្វីទៅឲ្យគាត់គឺជារឿងធម្មតាតែនៅពេលដែលគាត់មានចំណងហើយគាត់ពុះគ្រប់គ្រងហើយយើងមិនបានផ្ដល់តាមការចង់របស់គាត់គឺធ្វើឲ្យចំណងរបស់គាត់អាចបន្ទោសគេមិនចង់យើងមិនផ្ដល់ឲ្យគឺជារឿងធម្មតាតែគេចង់ហើយយើងមិនបានផ្ដល់ឲ្យវាអាចបន្ទោសបើត្បិតថាចំណងវាឡើងឆាប់ឈួលប៉ុន្តែចំណងដូចជាខ្សែកោងប៉ារ៉ាបូលអញ្ចឹងនៅពេលវាឡើងដល់ចំណុចកំពូលហើយវានឹងចុះមកវិញការដែលចុះនេះមិនមែនមានន័យថាវាឈប់ចង់ទេវាឈប់ចង់របស់មួយហ្នឹងតែទៅចង់របស់ផ្សេងទៀតអញ្ចឹងនៅពេលណាយើងបំផុសមនុស្សឲ្យចង់លើរបស់អីមួយហើយយើងក្រផ្ដល់តាមចំណងរបស់គាត់អាចនឹងធ្វើឲ្យចំណងរបស់គាត់ត្រចះមកវិញដល់ពេលចង់យូរយូរទៅធ្វើឲ្យគាត់ឈប់ចង់ឈប់ចង់ទៅចង់របស់ផ្សេងដូច្នេះកុំអែអង់យូរនៅពេលដែលដឹងថាគាត់ចង់ហើយយើងត្រូវតែផ្ដល់អ្វីៗតម្រូវទៅតាមចំណងចំណូលចិត្តរបស់គាត់ដើម្បីអូសទាញឲ្យចូលមកការចង់របស់យើងវិញផ្ដល់អ្វីតម្រូវទៅតាមចិត្តគាត់មិនមែនតម្រូវតាមចិត្តយើងផ្ដល់តម្រូវតាមចិត្តគេដើម្បីជិតអ្នកទាក់ទាញបង្វែរការចង់របស់គេឲ្យបានវែងឆ្ងាយបន្តិចហើយវៀងចូលមកការចង់របស់យើងវិញនៅក្នុងការយល់ចិត្តមនុស្សនៅពេលដែលយើងចង់ធ្វើអីមួយកុំតអាននិយាយអំពីអ្វីដែលយើងចង់ត្រូវនិយាយអំពីអ្វីដែលអ្នកដទៃចង់
ហើយបាល់អ្វីៗតម្រូវទៅតាមការចង់របស់អ្នកដទៃមិនមែនតម្រូវទៅតាមការចង់របស់យើងមានបរិភពម្នាក់ចង់ស្បដាគាត់បានទៅស្ទួយត្រីក្នុងបឹងមួយបែរគាត់មានក្មេងប្រុសម្នាក់កំពុងតែអង្គុយស្ទួយត្រីដែរក្មេងប្រុសនោះមិនមែនជាអ្នកដែលមានជំនាញស្ទួយត្រីទេប៉ុន្តែវាដាក់ទៅវត្តដាក់វត្តដាក់វត្តចំណែកគាត់វិញគឺដាក់ទៅអត់ដាក់ទៅអត់ក្នុងរយៈពេលដូចគ្នាក្មេងប្រុសនោះស្ទួយបានត្រីមួយកន្ត្រកតែគាត់វិញសំបីតែត្រីមួយក៏គាត់មិនអាចស្ទួយបានដែរហើយគាត់ចេះតែឆ្ងល់គាត់បានសួរទៅក្មេងប្រុសនោះមួយធ្វើម៉េចបានស្ទួយត្រីបានក្មេងនោះឆ្លើយងាយណាស់ពូដាក់នុយចូលទៅពេលដែលត្រីស៊ីវត្តឡើងលើមកគាត់ថាពូដាក់ហើយតែដូចគ្មានត្រីណាមកស៊ីសោះឬក៏ត្រីនឹងវាស្អប់ខ្ពើមពូហើយក្មេងប្រុសនោះក៏សួរទៀតចុះពូបិទនុយអីពូបរិសនោះថាបរិសឆ្លើយថាពូបិទចំណីដ៏ពិសេសឲ្យទាន់សម័យជាទីបំផុតគឺ hamburger ហើយក្មេងប្រុសនោះសួរថាចុះពូចង់ស្ទួយយកត្រីឬក៏ពូចង់ស្ទួយយកមនុស្សបើពូចង់ស្ទួយយកត្រីដោះ hamburger ចេញបិទចលែនវិញព្រោះត្រីនៅទីនេះចូលចិត្តស៊ីចលែនពូហេតុតែខ្ញុំស្ទួយត្រីបានគឺដោយសារតែខ្ញុំបិទនុយចលែនបរិសនោះថាទេចលែនបានតែឆ្នាំ79ណាអូនអើយឥឡូវនេះឆ្នាំ2009ហើយចលែនហួសសម័យហើយចលែនឆ្អាប់ណាស់មករោគណាស់ល្អិលណាស់ពិបាកបិទណាស់ hamburger ងាយស្រួលឈ្ងុយឆ្ងាញ់ hamburger នេះគឺពូចូលចិត្តជាទីបំផុតយើងបរិសនោះគាត់ស្ទួយត្រីមិនបានព្រោះតែគាត់បិទទៅតាមការចង់របស់គាត់គាត់ចង់ស្ទួយត្រីតែគាត់បិទចំណីតាមចិត្តគាត់មិនមែនតាមចិត្តត្រីអញ្ចឹងលទ្ធផលគឺអត់បានត្រីបានតែខ្លួនឯងឥឡូវនេះយើងធ្វើការផ្លាស់ប្ដូរមួយគឺនៅពេលណាយើងចង់ស្ទួយបានត្រីគឺយើងត្រូវផ្ដល់ចំណីតម្រូវទៅតាមចិត្តរបស់ត្រីមិនមែនតម្រូវទៅតាមចិត្តរបស់យើងបើយើងចង់ស្ទួយទឹកចិត្តអ្នកដទៃក៏ដូចគ្នាគឺយើងត្រូវផ្ដល់អ្វីៗតម្រូវទៅតាមចំណង់ចំណូលចិត្តរបស់អ្នកដទៃមិនមែនតម្រូវទៅតាមចំណង់ចំណូលចិត្តរបស់យើងយើងតែងតែនិយាយមិនដាច់ពីមាត់នៅអ្វីដែលយើងចង់យើងតែងតែគិតមិនលួសមួយវិនាទីណានៃចរន្តគួរក្បាលរបស់យើងនៅអ្វីដែលយើងចង់យើងតែងតែស្វែងរកជានិច្ចនៅអ្វីដែលយើងចង់តែយើងភ្លេចគិតថាអ្នកដទៃគេក៏ដូចយើងគេក៏គិតតែអ្វីដែលគេចង់គេក៏និយាយតែអ្វីដែលគេចង់គេក៏ស្វែងរកតែអ្វីដែលគេចង់អញ្ចឹងបើសិនជាគាត់កំពុងតែស្វែងរកអ្វីដែលគាត់ចង់ហើយយើងកំពុងតែស្វែងរកអ្វីដែលយើងចង់ដែរវាប្រឆាំងគ្នាតែនៅក្នុងការយល់ចិត្តមនុស្សអត់មានការប្រឆាំងនៅពេលណាមនុស្សកំពុងតែគិតអ្វីដែលខ្លួនចង់នោះគឺជាឱកាសតែមួយគត់ដែលល្អបំផុតសម្រាប់យើងផ្ដល់ទៅតាមចំណង់របស់គាត់ហើយនៅពេលណាយើងផ្ដល់អ្វីៗទៅតាមចំណង់របស់អ្នកដទៃគឺយើងតែងតែបានអ្វីៗមកតាមចំណង់របស់យើងវិញមានអ្នកលក់ដូរច្រើនណាស់ដែលពេលល្ងាចឡើងគឺមុខគាត់កំមៅកំមៅល្អល្ទាំថាថ្ងៃនេះលក់អត់ដាច់សោះជួបតែអតិថិជនមិនចាប់អារម្មណ៍ជួបតែអតិថិជនមិនត្រូវការអតិថិជននឹងសូនសាយណាស់គំរិះគំណាញ់មកស្វិតតើអ្នកលក់នឹងគាត់កំពុងតែនិយាយអំពីអ្វីហើយអ្នកទិញគាត់កំពុងតែនិយាយអំពីអ្វីអ្នកលក់គាត់កំពុងតែនិយាយអំពីអ្វីដែលគាត់ចង់គឺគាត់ចង់ចំណេញគាត់ចង់បានលុយចំណែកអ្នកទិញគាត់ក៏កំពុងតែនិយាយអំពីអ្វីដែលគាត់ចង់គឺគាត់ចង់ចំណេញលុយគឺគាត់ចង់រីងតាមលុយគឺគាត់ចង់បានផលប្រយោជន៍ចឹងគ្រប់គ្នាគាត់តែគិតនិយាយបាយរោគនៅអ្វីដែលខ្លួនចង់នៅក្នុងស្ថានភាពបែបនេះបើមិនយើងជាអ្នកលក់យើងគួរតែបំភ្លេចខ្លួនយើងមួយគ្រាដើម្បីបានអ្វីដែលយើងចង់នៅពេលក្រោយយើងគួរតែគិតថាយើងគឺជាអ្នកស្ទួយត្រីអញ្ចឹងយើងមើលអ្វីៗដែលត្រីចង់យើងគិតថាយើងកំពុងតែស្ទួយយកអតិថិជនគឺយើងត្រូវតែមើលអ្វីៗដែលអតិថិជនចង់ហើយបិទនុយតម្រូវទៅតាមចំណង់ចំណូលចិត្តរបស់អតិថិជនមិនមែនចំណង់ចំណូលចិត្តរបស់យើងការដែលអតិថិជនគាត់ល្អឧត្តមគាត់ធ្ងន់ធ្ងរគាត់សូនសាញគាត់តតស្ដាយក៏ព្រោះតែគាត់មានបំណងមួយគឺចង់ដោះស្រាយបញ្ហាការលំបាករបស់គាត់គាត់ចង់សំលុយគាត់ចង់ចំណាយលុយតិចគាត់ចង់បានផលប្រយោជន៍ច្រើនដូច្នេះនៅក្នុងន័យនេះគឺបើយើងដាក់គំនិតដាក់ចិត្តក្នុង
ការស្វែងរកអ្វីដែលអតិថិជនចង់គឺយើងត្រូវតែរកវិធីដោះស្រាយធ្វើយ៉ាងណាឲ្យគាត់ពិតជាចំណេញលុយផ្ដល់នូវដំណោះស្រាយសមរម្យណាមួយដើម្បីឲ្យគាត់មើលទៅគាត់អាចចំណេញលុយនោះគឺយើងអាចទាក់ទាញទឹកចិត្តគាត់ឲ្យគាត់ចូលមកហាងរបស់យើងតូបរបស់យើងឬក៏ចូលចិត្តយើងការដែលអតិថិជនគាត់ហ៊ានចំណាយលុយទាំងពាន់ទាំងម៉ឺនទៅទិញរបស់ណាមួយមិនមែនដោយសារទឹកកប៉ៅរបស់គាត់នឹងមានលុយច្រើនសម្បូរលុយលុយនឹងវានៅមិនស្រុកវាចេះតែលោតខ្វែងខ្វាត់គឺដោយសារតែគាត់មានបំណងតែមួយគាត់គឺចង់បានប្រយោជន៍មនុស្សគ្រប់រូបចង់បានប្រយោជន៍ខ្ញុំដែលកំពុងនិយាយក៏ចង់បានប្រយោជន៍ហើយបងប្អូនដែលកំពុងស្ដាប់ក៏ចង់បានប្រយោជន៍យើងទាំងអស់គ្នាគឺសុទ្ធតែចង់បានប្រយោជន៍មិត្តភក្តិ2នាក់រាប់អានគ្នាយូរអង្វែងបានក៏ដោយសារតែមានការផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកហើយមិត្តភក្តិ2នាក់នោះមានការបែកបាក់ឆ្លោះប្រកែកគ្នាក៏ដោយសារទាំង2នាក់នឹងកັບគេឬក៏លួចប្រយោជន៍គ្នាឬក៏អត់បានផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកប្តីប្រពន្ធ2នាក់ដែលអាចរស់នៅជាមួយគ្នាយូរអង្វែងបានក៏ព្រោះតែទាំង2នាក់នឹងអាចផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកបានហើយនៅពេលដែលថ្ងៃណាមួយប្តីប្រពន្ធ2នាក់នឹងលែងលះគ្នាក៏ដោយសារតែគាត់ទាំង2នាក់នឹងមិនបានផ្ដល់ផលប្រយោជន៍ឬក៏លួចផលប្រយោជន៍ឆក់ប្លន់ផលប្រយោជន៍កັບគេផលប្រយោជន៍ពីគ្នាទៅវិញទៅមកឬក៏អ្នកណាម្នាក់ពីអ្នកណាម្នាក់កំឡោះម្នាក់ដែលគាត់ឃើញនារីកំពុងតែដើរតាមផ្លូវហើយគាត់ជិះម៉ូតូទៅអែបក៏សួរគាត់សួរចង់ជួលនារីហ្នឹងទៅផ្ទះនេះក៏មានន័យថាបុរសហ្នឹងចង់បានផលប្រយោជន៍អ្វីមួយពីនារីម្នាក់ហ្នឹងហើយបើសិនជានារីហ្នឹងមិនព្រមទៅជាមួយគាត់ទេនារីហ្នឹងគាត់ក៏កំពុងតែគិតថាគាត់ខ្លាចខូចខាតឬក៏បាត់បង់នូវផលប្រយោជន៍ណាមួយតែផ្ទុយទៅវិញបើសិនជានារីហ្នឹងព្រមឡើងជិះម៉ូតូទៅជាមួយបុរសហ្នឹងក៏មានន័យថានារីហ្នឹងគាត់ក៏គិតឃើញនៅផលចំណេញណាមួយអាចថានារីហ្នឹងគាត់គិតថាអឺបើជិះទៅជាមួយបុរសហ្នឹងទៅចំណេញលុយថ្លៃម៉ូតូដូច2000រៀលដែរអញ្ចឹងទៅមកគ្រាសិនអញ្ចឹងទោះជាថាការប្រថុយក៏ប្រថុយនៅក្នុងគោលបំណងមួយគឺចង់បានប្រយោជន៍អញ្ចឹងមនុស្សគ្រប់គ្នាគឺអ្នកណាក៏ចង់បានប្រយោជន៍ហើយយើងធ្វើអីមួយសុទ្ធតែមានគោលបំណងចង់បានប្រយោជន៍ប្រយោជន៍ជាធំប្រយោជន៍នៅចំពោះមុខបានអូសទាញចិត្តជាងឲ្យទៅធ្វើវាបានសំបីតែកំឡុងម្នាក់គាត់ឲ្យផ្កាម៉ូតូទៅនារីម្នាក់គាត់ថាអឺបងឲ្យផ្កាហ្នឹងទៅអូនបងអត់មានគោលបំណងអីទេបងអត់ចង់បានអីទេបាទគាត់អាចកុហកបើគ្មានគោលបំណងគឺមិនអាចឲ្យគាត់ហ៊ានលះបង់ផ្កាម៉ូតូទៅនារីនឹងជាដាច់ខាតគាត់ប្រកាសថាមានគោលបំណងអ្វីមួយអាចថាគាត់ចង់បានការរាប់អានពីនារីនឹងអាចថាគាត់ចង់បានសេចក្តីស្រឡាញ់ពីនារីនឹងអាចថាគាត់ចង់បានភាពស្និទ្ធស្នាលជាមួយនឹងនារីនឹងអាចថាគាត់ចង់បានការអាណិតអាសូរពីនារីនឹងអាចថាគាត់ចង់ឲ្យនារីនឹងដាក់ទានស្នេហាឲ្យគាត់វិញជាការដូរជាមួយនឹងផ្កាកុលាបម៉ូតូនេះក៏ជាផលប្រយោជន៍ដូច្នេះគ្រប់ពេលវេលាដែលយើងចង់ឲ្យអ្នកណាម្នាក់ធ្វើអ្វីមួយឬក៏យើងចង់ទទួលបានផលប្រយោជន៍ពីអ្នកណាម្នាក់សូមបងប្អូនគិតអំពីផលប្រយោជន៍ដែលបងប្អូនអាចនឹងផ្ដល់ទៅដល់អ្នកដទៃនឹងជាមុនសិនជៀសវាងគិតតែពីផលប្រយោជន៍ដែលយើងចង់បានពីអ្នកដទៃហើយធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់អ្នកដទៃមានអ្នកបណ្ដុះម្ដាលម្នាក់គាត់បានកក់សន្តាគារមួយដើម្បីបើកសាខាសាលារបស់គាត់ហើយគាត់បានចែកសម្បត្តិនឹងរួចរាល់អស់ហើយមកសប្តាហ៍ក្រោយមកផ្លៃសន្តាគារនឹងគឺឡើងថ្លៃអ្នកគ្រប់គ្រងសន្តាគារក៏បានផ្ញើសម្បត្តិមកឲ្យគាត់ដើម្បីទារឡើងតម្លៃសន្តាគារគាត់ក៏បានធ្វើដំណើរទៅជួបអ្នកគ្រប់គ្រងសន្តាគារនឹងរួចក៏និយាយថាខ្ញុំមានការផ្ញើផ្អើលណាស់នៅពេលដែលខ្ញុំទទួលបានលិខិតពីលោកតែយ៉ាងណាខ្ញុំមិនបន្ទោសលោកទេបើសិនជាខ្ញុំជាលោកក៏ខ្ញុំដំឡើងថ្លៃដូចលោកដែរព្រោះនេះគឺជាកាតព្វកិច្ចមួយដើម្បីធ្វើយ៉ាងណាឲ្យទទួលបានផលចំណេញអតិបរមាសម្រាប់សន្តាគារតែអ្វីដែលខ្ញុំមកនេះគឺដើម្បីបង្ហាញអំពីផលប្រយោជន៍ដល់ច្រើនអតិបរមាដល់លោកនិងខ្ញុំផ
ផលចំណេញនោះគឺបើសិនជាលោករឿងតម្លៃដោយលោកទាចង់ឡើងនេះគឺខ្ញុំមិនមានលទ្ធភាពនៅក្នុងការជួលសន្តាគារលោកខ្ញុំប្រហែលជាទៅរកកន្លែងផ្សេងបើខ្ញុំទៅរកកន្លែងផ្សេងលោកអាចជួលសាលនេះទៅឲ្យអ្នកផ្សេងបានទៅតាមតម្លៃដែលលោកចង់បានចំណែកការខាតបង់ដែលលោកនឹងជួបផ្ទះវិញគឺសន្និសិទរបស់ខ្ញុំគឺមានមនុស្សចូលរួមយ៉ាងច្រើនសន្ធឹកសន្ធាប់អ្នកដែលចូលរួមគឺសុទ្ធតែមនុស្សដែលមានមុខមានមាត់មានទ្រព្យសម្បត្តិមានកេរ្តិ៍ឈ្មោះល្បីល្បាញបើសិនជាលោកចំណាយប្រាក់នៅក្នុងការផ្សាយពាណិជ្ជកម្មដើម្បីទាក់ទាញមនុស្សឲ្យស្គាល់សន្តាគារលោកយ៉ាងហោចណាស់ក៏លោកត្រូវចំណាយប្រាក់ $5,000 ដុល្លារម្យ៉ាងវិញទៀតនៅចុងសន្និសិទរបស់ខ្ញុំខ្ញុំនឹងធ្វើការថ្លែងអំណរគុណចំពោះការបម្រើសេវាកម្មរបស់សន្តាគារលោកអញ្ចឹងនៅពេលនោះភ្ញៀវកិត្តិយសទាំងអស់គាត់នឹងបានដឹងបានលើអំពីភាពល្អប្រសើរនៃសេវាកម្មរបស់លោកអញ្ចឹងគាត់កាន់តែមានទំនុកចិត្តយ៉ាងខ្លាំងមកលើសេវាកម្មរបស់លោកអញ្ចឹងសូមលោកជួយគិតនិងពិចារណាអំពីអត្ថប្រយោជន៍ដែលយើងនឹងទទួលបានទាំងអស់គ្នានិងអំពីការខាតបង់ដែលយើងអាចនឹងជួបប្រទះទាំងអស់គ្នាសូមលោកជួយផ្ដល់ដំណឹងនៃការសម្រេចចិត្តរបស់លោកឲ្យខ្ញុំបានដឹងផងគាត់និយាយតែប៉ុណ្ណឹងស្អែកឡើងអ្នកគ្រប់គ្រងសន្តាគារនឹងបានជួលដំណឹងទៅគាត់វិញដោយថ្លៃសន្តាគារត្រូវចុះពី 300% មកត្រឹមតែ 50% អញ្ចឹងលទ្ធផលគឺគាត់ទទួលបានជោគជ័យអ្វីដែលធ្វើឲ្យគាត់ទទួលបានភាពជោគជ័យនោះគឺអ្វីដែលគាត់និយាយគឺនិយាយតែអ្វីដែលអ្នកគ្រប់គ្រងសន្តាគារនឹងចង់បានហើយគាត់ព្រឹកគិតតែវិធីណាដើម្បីឲ្យគោលបំណងរបស់អ្នកគ្រប់គ្រងសន្តាគារនឹងបានសម្រេចនៅពេលណាយើងអាចផ្ដល់នៅអ្វីៗទៅតាមតម្រូវការនិងការចង់បានរបស់អ្នកដទៃពេលនោះយើងនឹងទទួលបាននៅអ្វីៗដែលយើងចង់ដែលយើងត្រូវការដោយស្វ័យប្រវត្តិអ្នកលក់ដែលជោគជ័យគឺជាអ្នកលក់ដែលប្រកែផ្ដល់អ្វីដែលអតិថិជនត្រូវការអ្វីដែលអតិថិជនចង់បានហើយអ្នកនយោបាយដែលជោគជ័យក៏ជាអ្នកនយោបាយដែលប្រកែផ្ដល់នៅអ្វីដែលមនុស្សជាច្រើនត្រូវការនិងចង់បានពេលខ្លះយើងគិតថាបើសិនជាយើងផ្ដល់នៅអ្វីដែលអ្នកដទៃត្រូវការហាក់បីដូចជាយើងអនពេកយើងប្រៀបធៀបថាយើងដូចជាអ្នកបម្រើគេអញ្ចឹងតែនៅលើលោកនេះអ្នកដែលមានបំផុតគឺជាអ្នកដែលប្រកែបម្រើផលប្រយោជន៍ឲ្យអ្នកដទៃច្រើនជាទីបំផុតអញ្ចឹងនៅក្នុងការយល់ចិត្តមនុស្សគឺយល់ពីអ្វីដែលមនុស្សចង់គិតពីអ្វីដែលមនុស្សចង់ហើយរកវិធីណាដើម្បីផ្ដល់តម្រូវទៅតាមអ្វីដែលមនុស្សចង់ខាងក្រោមនេះគឺជាគំនិតខ្លះៗដើម្បីបង្ហាញឲ្យឃើញថាតើមនុស្សចង់បានអ្វីហើយយើងត្រូវធ្វើអីចំពោះការចង់របស់មនុស្សដើម្បីឲ្យមនុស្សមានការរំភើបនៅក្នុងអារម្មណ៍ចំណុចទី1មនុស្សចង់ធំមនុស្សចង់ខ្ពស់បើតែយើងមានភារកិច្ចត្រូវទៅសេឈ្មោះមនុស្សមួយក្រុមដែលរួមមានទាំងឈ្មោះយើងផងតើយើងទៅសេឈ្មោះអ្នកណាមុនគេគឺយើងមុនគេបើតែមានការជ្រើសរើសតែងតាំងជាអភិបាលខេត្តនិងជានាយករដ្ឋមន្ត្រីតើយើងចង់បានតំណែងមួយណា99.99 គឺនាយករដ្ឋមន្ត្រីជាងដោយសារតែមនុស្សចង់ធំនេះហើយទើបយើងឃើញពាក្យលោកពាក្យមហាឯកឧត្តមដោយសារតែមនុស្សចង់ធំនេះហើយទើបយើងឃើញមានសមិទ្ធផលធំធំបានកើតឡើងនៅលើលោកដោយសារតែមនុស្សមានបំណងចង់បង្ហាញអំពីវីរភាពរបស់ខ្លួនអំពីលទ្ធភាពសមត្ថភាពដ៏ធំធេងរបស់ខ្លួនឬក៏ចង់ពង្រីកឲ្យគេឃើញថាគាត់ពិតជាមានសមត្ថភាពអាចធ្វើធំបានដោយសារតែមនុស្សចង់ធំនេះហើយទើបយើងឃើញមាននៅវត្ថុអច្ឆរិយៈដ៏ច្រើននៅលើโลกរួមទាំងប្រទេសកម្ពុជាយើងផងដែលបង្ហាញអំពីអរិយធម៌ដ៏ខ្ពង់ខ្ពស់លទ្ធភាពដ៏អស្ចារ្យបំផុតដែលមនុស្សភាគច្រើន
កម្រនឹងអាចធ្វើបានដោយសារតែមនុស្សចង់ធំនេះហើយទើបយើងឃើញមានប្រទេសជាច្រើនបានដាក់អាណានិគមលើគ្នាទៅវិញទៅមកដោយសារតែមនុស្សចង់ធំនេះហើយទើបយើងមានសង្គ្រាមកើតឡើងគឺដោយសារដណ្ដើមអំណាចគ្នាចង់ធំដោយសារតែមនុស្សចង់ធំទើបមានអាវុធនុយក្លេអ៊ែរដើម្បីបង្ហាញសម្ញែងថាខ្លួនមានលទ្ធភាពថាខ្លួនមានអំណាចដោយសារតែមនុស្សចង់ធំនេះហើយទើបយើងមានការប្រកួតប្រជែងគ្នាទៅគ្រប់វិស័យទាំងអស់ដើម្បីបានធំអញ្ចឹងបើមនុស្សចង់ធំតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីបំពេញចំណង់របស់មនុស្សបើមនុស្សចង់ធំហើយយើងចង់ធ្វើឲ្យមនុស្សរំភើបនៅក្នុងការស្វាគមន៍របស់យើងគឺយើងត្រូវធ្វើឲ្យតូចធ្វើឲ្យតូចដើម្បីឲ្យគាត់គិតថាខ្លួនគាត់ធំធ្វើតូចមានន័យថាយើងត្រូវគោរពគាត់ត្រូវឲ្យនំតូនត្រូវបន្ទាបខ្លួននិងត្រូវលើកដង្កើអ្នកដទៃយកឈ្នះអ្នកធំដោយការគោរពយកឈ្នះអ្នកខ្ពស់ដោយការឲ្យនំតូនយកឈ្នះអ្នកធំដោយការធ្វើតូចយកឈ្នះអ្នកតូចដោយការចាត់ទុកថាគាត់ធំយកឈ្នះអ្នកក្រដោយសារការឲ្យទានយកឈ្នះអ្នកមានដោយសារការអបអររីរាយរួមសប្បាយជាមួយនឹងការមានបានរបស់គាត់មិនមានមានន័យថាយើងរណោបគាត់ទេតែមានន័យថាយើងផ្ដល់តម្លៃទៅដល់គាត់បើយើងឲ្យតម្លៃទៅដល់អ្នកដទៃនោះអ្នកដទៃក៏ឲ្យតម្លៃមកឲ្យយើងបើយើងឲ្យតម្លៃដល់កូនយើងនោះអ្នកដទៃអ្នកត្រង់អ្នកភូមិអ្នកនៅក្បែរផ្ទះយើងគាត់ក៏ឲ្យតម្លៃមកលើកូនយើងបើយើងហៅកូនយើងសិតតែហែងសិតតែអញសិតតែអាអត់បានការអ្នកដទៃគាត់ក៏ហ៊ានប្រមាថមើងងាយមកលើកូនយើងបើសិនជាយើងយកចិត្តទុកដាក់ឲ្យតម្លៃកូនយើងហៅកូនហៅពាក្យអែមហានកាន់កូនអ្នកដតីគេក៏មិនហ៊ានហៅកូនយើងថាអញហែងចេះចោះដែរជាងនៅក្នុងការផ្ដល់ភាពសំខាន់ទៅឲ្យមនុស្សណាម្នាក់គឺយើងបានចាត់ទុកថាគាត់គឺជាមនុស្សដែលមានតម្លៃហើយពេលនោះយើងនឹងទទួលបានការចាត់ទុកថាយើងជាមនុស្សដែលមានតម្លៃដែរនៅពេលដែលយើងជួបអ្នកណាម្នាក់យើងគោរពគាត់យើងស្វាគមន៍គាត់យើងឲ្យតម្លៃគាត់យើងចេះឲ្យលំទោនគាត់ពេលនោះអារម្មណ៍របស់គាត់រំភើបចំណុចទី2មនុស្សគ្រប់រូបគឺសុទ្ធតែចង់បានភាពសំខាន់ព្រោះតែមនុស្សចង់បានភាពសំខាន់នឹងហើយទើបទាមទារឲ្យមានការយកចិត្តទុកដាក់ពីអ្នកដទៃនារីដែលមានផ្ទៃពោះត្រូវទៅសម្រាប់នៅមន្ទីរពេទ្យទាមទារឲ្យប្តីនៅចិត្ត3បំថ្នាក់ថ្នមបបោះអង្អែលយកចិត្តទុកដាក់ដើម្បីបង្ហាញអំពីភាពសំខាន់របស់ខ្លួនបើសិនជាមិត្តភ័ក្ដិរបស់យើងទៅសៀមរាបមកវិញក៏ទិញសាច់ក្រក4-10គីឡូមកផ្ញើមិត្តភ័ក្ដិយើងទី1ទី2ទី3ប៉ុន្តែផ្លេចយើងនោះយើងនឹងមានការអាក់អន់ចិត្តយើងនឹងគិតថាអូមិត្តភ័ក្ដិនឹងគិតថាយើងអត់សំខាន់ទេបានផ្លេចយើងបើសិនជាមិត្តភ័ក្ដិយើងមកពីបាត់ដំបងគាត់ទិញក្រូចពោសាត់យកមកផ្ញើមិត្តភ័ក្ដិទាំងអស់ឲ្យផ្លេចយើងនោះយើងនឹងមានការអាក់អន់ចិត្តបើសិនជាមិត្តភ័ក្ដិទៅខេត្តកោះកុងគាត់មកវិញទិញទឹកម្ទេសងុយឆ្ងាញ់មកពីខេត្តកោះកុងផ្ញើមិត្តភ័ក្ដិទាំងអស់ប៉ុន្តែផ្លេចយើងនោះយើងនឹងមានការអាក់អន់ចិត្តបើសិនជាមិត្តភ័ក្ដិរបស់យើងរៀបការហើយផ្លេចគាត់ផ្លេចអញ្ជើញការយើងតើយើងមានអារម្មណ៍យ៉ាងម៉េចបើសិនជាមិត្តភ័ក្ដិរបស់យើងគាត់អញ្ជើញការយើងនឹងមាត់ទៅទេប៉ុន្តែមិត្តភ័ក្ដិដទៃដាក់សបត់ត្រឹមត្រូវនោះយើងមានអារម្មណ៍យ៉ាងម៉េចប្រហែលជាយើងចង់ដៃគាត់ដោយមាត់ទៅទេវិញឬក៏យើងអត់ទៅចូលរួមពិធីមង្គលការរបស់គាត់ជានៅក្នុងការផ្ដល់ភាពសំខាន់ទៅដល់អ្នកដទៃគឺជាចំណីពិសេសរបស់ចិត្តពីព្រោះចិត្តរបស់មនុស្សគឺពិតជាត្រូវការភាពសំខាន់យកចិត្តទុកដាក់ចំពោះមនុស្សនឹងយកចិត្តទុកដាក់ចំពោះយើងវិញមាននិស្សិតម្នាក់គាត់ធ្វើការនៅក្នុងហាងលក់គ្រឿងទេសមួយថ្ងៃមួយមានលោកយាយចាស់ម្នាក់គាត់ធ្វើដំណើរឆ្លងកាត់ហាងលក់គ្រឿងទេសហ្នឹងមកដល់ក្បែរហាងនឹងភ្លៀងស្រាប់តែភ្លៀងមកប្រាវលោកយាយនឹងក៏បានដើរទៅមកក្បែរមាត់ទ្វារនិស្សិតនឹងឃើញគាត់ក៏សួរលោកយាយជើងទីញអីដែរលោកយាយ
យាយនឹងថាអត់ទិញអីទេចៅយាយសូមកន្លែងជ្រកផងបានទេនិស្សិតនឹងថាបាទសូមអញ្ជើញលោកយាយសូមអញ្ជើញសូមអញ្ជើញតាមស្រួលលោកយាយនឹងក៏ដើរមកអែបមាត់ទ្វារគាត់ក៏បានអញ្ជើញលោកយាយអញ្ជើញចូលក្នុងអញ្ជើញគุยលេងសិនគាត់ក៏បានអញ្ជើញលោកយាយចូលក្នុងរៀបតុកឲ្យលោកយាយនឹងអង្គុយរួបបួលនៅពេលដែលមានអតិថិជនមកគាត់ក៏បានចេញទៅលក់អតិថិជនទៅវិញអស់គាត់មកលើកទឹកឲ្យលោកយាយយកទស្សនាដីឲ្យលោកយាយនឹងមើលនៅពេលដែលអតិថិជនមកគាត់ចាប់ដើមទៅលក់ទៀតពេលដែលអតិថិជនទៅអស់គាត់រួចដៃរួចជើងគាត់មកនិយាយសួរសុខទុក្ខយកចិត្តដាក់ចំពោះលោកយាយនៅពេលដែលអតិថិជនចូលមកទិញទំនិញគាត់ទៅលក់ធម្មតារួចដៃគាត់មកអង្គុយសួរនាំពីនេះពីនោះយកចិត្តដាក់ដល់លោកយាយនឹងខ្លាំងណាស់ដល់ពេលមួយសន្ទុះធំមកភ្លៀងរាំងនិស្សិតនឹងក៏បានសួរទៅកាន់លោកយាយថាលោកយាយអញ្ជើញទៅផ្ទះឥឡូវនេះឬក៏ចាំបន្តិចទៀតលោកយាយថាលោកយាយទៅឥឡូវហ្នឹងលោកយាយអញ្ជើញទៅតាក់ស៊ីឬក៏មានអ្នកណាមកយកលោកយាយលោកយាយថាខ្ញុំទៅតាក់ស៊ីអញ្ចឹងលោកយាយចាំខ្ញុំជូនទៅគាត់ក៏បានកាន់ដៃលោកយាយនឹងដើរទៅដល់មាត់ទ្វារត្រាប់តែមើលតែមេឃភ្លៀងនៅតក់តក់គាត់កាន់លោកយាយឈប់សិនលោកយាយឈប់សិនគាត់បានរត់ចូលទៅក្នុងបន្ទប់ហើយទីបានឆាត់មួយយកមកទទួលឲ្យលោកយាយហើយបានកាក់ហៅតាក់ស៊ីចូលមកទៅទីបើកទ្វារឡានឲ្យលោកយាយលោកយាយក៏បានចូលទៅក្នុងឡានហើយលោកយាយនឹងបានបង្វិលកញ្ចក់ឡានហើយសួរឈ្មោះនិស្សិតនឹងក៏បានជូនណែមកាតមួយទៅឲ្យលោកយាយនឹងឡានតាក់ស៊ីនឹងក៏បានចេញដំណើរទៅមួយសប្តាហ៍ក្រោយមកមានសបុតមួយផ្ញើឲ្យនិស្សិតនឹងនៅក្នុងសបុតនោះមានទិសេពាកដូចតទៅសូមអរគុណចំពោះលោកដែលបានជួយថែទាំម្ដាយរបស់ខ្ញុំយ៉ាងយកចិត្តទុកដាក់ម្ដាយរបស់ខ្ញុំគាត់តែងតែនិយាយសរសើរលោកដាច់ពីមាត់បើសិនជាលោកមិនយល់ទាស់ទេខ្ញុំសូមអញ្ជើញលោកមកពិភាក្សាការងារមួយនៅការិយាល័យរបស់ខ្ញុំនេះគឺជាពាក្យសម្ដីនៅក្នុងសម្បត្តិតុងដែលកូនរបស់លោកយាយនឹងគាត់បានផ្ញើមកឲ្យបរោះហ្នឹងបរោះម្នាក់ហ្នឹងក៏បានទៅជួបកូនប្រុសរបស់លោកយាយនឹងកូនរបស់លោកយាយហ្នឹងគឺជាមហាសេដ្ឋីម្នាក់គឺជាម្ចាស់រោងចក្រគ្រឿងសង្ហារឹមដ៏ធំជាងគេនៅប្រទេសហូឡង់ហើយនិស្សិតនោះក៏បានធ្វើការនៅទីនោះដោយខ្លាចទៅជាជំនួយការរបស់មហាសេដ្ឋីនោះពេលណាយើងយកចិត្តដាក់ចំពោះអ្នកណាម្នាក់អ្នកនោះនឹងមានការចាប់អារម្មណ៍មកលើយើងការយកចិត្តដាក់ចំពោះអ្នកដទៃគឺជាការចាប់ច្បាច់បេះដូងអ្នកដទៃឲ្យគាត់មានការបាក់ចិត្តបាក់អារម្មណ៍មកលើយើងនៅពេលណាយើងយកចិត្តដាក់ចំពោះមនុស្សម្នាក់នោះនឹងមានការចាប់អារម្មណ៍ហើយគិតមកកាន់យើងបើយើងមិនយកចិត្តដាក់ចំពោះអ្នកណាម្នាក់វិញអ្នកណាម្នាក់នោះគាត់ក៏ប្រងើយកន្តើយមិនយកចិត្តដាក់ចំពោះយើងវិញដែររាល់សកម្មភាពរបស់យើងដែលចេញទៅវានឹងមានចំណាំងផ្លាតត្រឡប់មកយើងវិញបើយើងញញឹមដាក់កញ្ចក់រូបនៅក្នុងកញ្ចក់នោះនឹងញញឹមដាក់យើងវិញបើយើងធ្វើមុខកំមៅដាក់កញ្ចក់រូបនៅក្នុងនោះនឹងធ្វើមុខកំមៅដាក់យើងវិញយ៉ាងណាបើសិនជាយើងធ្វើល្អចំពោះអ្នកដទៃអ្នកដទៃនឹងធ្វើល្អចំពោះយើងវិញបើយើងយកចិត្តដាក់ចំពោះអ្នកដទៃអ្នកដទៃនឹងយកចិត្តដាក់ចំពោះយើងវិញបើយើងមិនអើពើចំពោះអ្នកដទៃអ្នកដទៃគាត់ក៏មិនអើពើចំពោះយើងវិញដែរនៅពេលណាយើងចង់ឲ្យអ្នកដទៃមានការចាប់អារម្មណ៍និងយកចិត្តដាក់ចំពោះយើងសូមយើងយកចិត្តដាក់និងមានការចាប់អារម្មណ៍ទៅលើអ្នកដទៃជាមុនព្រះពុទ្ធបានមានបន្ទូលថាចូលយើងប្រព្រឹត្តចំពោះអ្នកដទៃនៅសកម្មភាពអ្វីៗឲ្យដូចដែលយើងចង់ឲ្យអ្នកដទៃប្រព្រឹត្តចំពោះយើងបែបនោះដែរមានន័យថាបើយើងចង់ឲ្យអ្នកដទៃធ្វើអ្វីមួយចំពោះយើងគឺយើងត្រូវធ្វើបែបនោះចំពោះអ្នកដទៃជាមុនសិនការយកចិត្តទុកដាក់ចំពោះអ្នកដទៃគឺអាចធ្វើឲ្យអ្នកដទៃបាក់ចិត្តមកលើយើងមានបរិសម្ភៈតញ្ញានារីដ៏ស្រស់ស្អាតប្រឹមប្រៃម្នាក់ហើយនារីនឹងគឺពេបមាត់ដាក់គាត់មើលងាយមើលថោកស្អប់គាត់ជ្រេញមុខគាត់បរិសនោះគាត់ដឹងថានារីនឹងមិនចូលចិត្តគាត់ទេគាត់ក៏ដកខ្លួនថយបន្តិចហើយគាត់ក៏ស៊ើបពិចារណាទៅលើចំណងចំណូលចិត្តរបស់នារីនឹងគាត់ដឹងថានារីនឹងមានក្មួយប្រុសម្នាក់នារីនឹងឆ្លាញ់ក្មួយប្រុសនោះខ្លាំងណាស់
គាត់ក៏សើបទៀតថាតើក្មួយប្រុសហ្នឹងគាត់ចាប់អារម្មណ៍ទៅលើអ្វីពេលសើបទៅក៏ដឹងថាក្មួយប្រុសនោះចាប់អារម្មណ៍ទៅលើកប៉ាល់ទឹកពេលណាក៏វានិយាយអំពីរឿងកប៉ាល់ទឹកតែពេលដែលគាត់ដឹងថាក្មេងនោះចាប់អារម្មណ៍ទៅលើកប៉ាល់ទឹកពេលដែលគាត់ជួបក្មេងនោះម្ដងណាក៏គាត់និយាយតែរឿងកប៉ាល់ទឹកគាត់យកកប៉ាល់ទឹកទៅឲ្យក្មេងនោះគាត់ពិពណ៌នាអំពីកប៉ាល់ទឹកប្រាប់ក្មេងនោះគាត់និយាយអំពីចំណុចសំខាន់សំខាន់នៃកប៉ាល់ទឹកដែលធ្វើឲ្យក្មេងនោះមានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតដល់ក្មេងនោះបាក់ចិត្តមកលើគាត់ចូលចិត្តគាត់បាត់មុខគាត់មិនបានដល់ពេលក្មេងនោះបាត់មុខគាត់មិនបាននិយាយពីចំណុចល្អរបស់គាត់ប្រាប់ទៅមីនោះរាល់ថ្ងៃមីនោះស្ដាប់ឮខ្ទោក្មួយនោះនិយាយតែពីល្អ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 ចំពោះបុរសម្នាក់នោះនារីនោះក៏មានការចាប់អារម្មណ៍ចំពោះបុរសម្នាក់នោះបន្តិចម្ដងបន្តិចម្ដងរហូតដល់នារីនោះចាប់ដើមចូលចិត្តបុរសនោះរហូតដល់នារីនោះបានរៀបការជាមួយនឹងបុរសនោះបុរសនោះគឺជាមេធាវីម្នាក់ដ៏ល្បីល្បាញបំផុតនៅអាមេរិកដែលគាត់ដឹងយល់អំពីការចាប់អារម្មណ៍របស់មនុស្សយល់អំពីការយកចិត្តដាក់ចំពោះអ្វីដែលមនុស្សចាប់អារម្មណ៍អញ្ចឹងតាមចិត្តសាស្ត្រនៅពេលណាមនុស្សម្នាក់ចាប់អារម្មណ៍ទៅលើអ្វីមួយយើងយកចិត្តដាក់ចំពោះអ្វីដែលមនុស្សនឹងចាប់អារម្មណ៍មនុស្សនោះគាត់នឹងចាប់អារម្មណ៍មកលើយើងវិញដែលការយកចិត្តដាក់ចំពោះអ្នកដទៃនេះគឺយកចិត្តដាក់ចំពោះមនុស្សស្មើស្មើគ្នាកុំយកចិត្តដាក់ចំពោះក្រុមណាមួយឬក៏មនុស្សណាម្នាក់ឧទាហរណ៍ថាយើងជាអ្នកលក់យើងឃើញអតិថិជនចូលមកហាងរបស់យើង2នាក់ហើយបើយើងយកចិត្តដាក់ចំពោះតែមនុស្សម្នាក់ម្នាក់ទៀតគាត់នឹងមានការអាក់អន់ចិត្តជាមួយយើងបើមិនជាមានមនុស្ស2នាក់មកលេងផ្ទះយើងយើងយកចិត្តដាក់ចំពោះតែម្នាក់នោះម្នាក់ទៀតអាក់អន់ចិត្តជាការពិតយើងមិនអាចយកចិត្តដាក់ចំពោះមនុស្សទូទៅទាំងអស់គ្នាបានទេតែយើងអាចយកចិត្តដាក់ចំពោះអ្នកណាដែលយើងចង់ឲ្យគាត់យកចិត្តដាក់ចំពោះយើងវិញបើសិនជាមនុស្ស10នាក់យើងចង់ឲ្យគាត់យកចិត្តដាក់និងមានការចាប់អារម្មណ៍មកលើយើងទាំង10នាក់គឺយើងត្រូវតែយកចិត្តដាក់និងធ្វើការចាប់អារម្មណ៍ទៅគាត់ទាំង10នាក់នោះវិញនៅក្នុងគ្រួសារមួយឧទាហរណ៍ថាសាច់ញាតិខាងប្តីមកលេងអញ្ចឹងប្តីនោះក៏ចាប់ដើមឲ្យអ្នកបម្រើធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ធ្វើពីសាសង្វិចគោឡើងភ្នំចំណែកនៅពេលដែលសាច់ញាតិខាងនារីខាងប្រពន្ធមកលេងវិញយើងមិនយកចិត្តទុកដាក់យើងមិនអើពើយើងធ្វើម្ហូបធម្មតាសម្លម្ជូរសម្លប្រហើរប្រហុកត្រីងៀតទឹកត្រីនោះសាច់ញាតិខាងប្រពន្ធនឹងមានអារម្មណ៍អាក់អន់ត្រកូនចិត្តជាមួយនឹងយើងហើយគាត់អាចនឹងនិយាយដើមយើងហើយសំបីតែប្រពន្ធយើងគាត់ក៏អាក់អន់ចិត្តពួកយើងការយកចិត្តទុកដាក់តែម្ខាងនេះវានឹងបង្កគ្រោះថ្នាក់ដល់យើងបើសួរយើងកុំយកចិត្តទុកដាក់ទាំងអស់គ្នាបើសិនជាយើងចូលទៅក្នុងហាងលក់ទំនិញមួយយើងមាន2នាក់អ្នកលក់យកចិត្តទុកដាក់តែម្នាក់យើងអាក់អន់ចិត្តបើយើងទៅផ្ទះគេគេយកចិត្តទុកដាក់ចំពោះយើងយើងសប្បាយចិត្តបើយើងទៅ2នាក់គេយកចិត្តទុកដាក់ចំពោះតែអ្នកដទៃយើងគេមិនអើពើនោះយើងនឹងមានការអាក់អន់ចិត្តក្នុងការយកចិត្តទុកដាក់នេះដែរចូលយើងជៀសវាងចំពោះការយកចិត្តទុកដាក់ចំពោះតែអ្នកមានឬក៏អ្នកលោឆាយមានបរិសុទ្ធចំណាស់ម្នាក់ពាក់ស្បែកជើងផ្ទាត់ពាក់ក្អៅធម្មតាអត់ទនុយចុះពីលើម៉ូតូឌុបដើរចូលទៅក្នុងហាងលក់ឡានមួយយ៉ាងធំទៅក្នុងហាងលក់ឡាននោះមានអ្នកលក់3នាក់អ្នកលក់អង្គុយមុខកុំព្យូទ័រម្នាក់ទៀតឈរនៅជ្រុងម្ខាងម្នាក់ទៀតអង្គុយកងចាក់ថ្លាពាក់វ៉ែនតាកំពុងតែអានកាសែតអ្នកទាំង3នោះនៅពេលដែលឃើញបុរសចំណាស់នោះដើរចូលទៅគឺគាត់អត់អើពើអ្នកនៅខាងជ្រុងខាងគឺនៅតែជ្រុងខាងអ្នកវាយកុំព្យូទ័រគឺវាយតែកុំព្យូទ័រអ្នកអានកាសែតគឺគិតតែប្រឿងអានកាសែតលួចមើលទៅឃើញតានឹងខោមិនខោអាមិនអាគឺអានកាសែតធម្មតាធ្វើប្រងើយកន្តើយអត់មានដើរទៅសួរតណែនាំទៅរាក់ទាក់ទៅទទួលស្វាគមន៍ទៅយកចិត្តទុកដាក់ដើម្បីតេទៀងទឹកចិត្តតានឹងតលទៅសោះតែពេលតានោះគាត់ចាប់ដើមដើរមើលខ្លួនឯងនឹងហើយគាត់ក៏សួរថា
តើឡានមួយនេះថ្លៃប្រមាណស្មួយអ្នកអានកាសែតហ្នឹងគាត់ក៏និយាយដោយមិនមើលមុខតាហ្នឹងមុខគាត់នៅហ្វោកមើលតែកាសែតហ្នឹងគាត់ថាអូអាហ្នឹង40000តាហើយតាហ្នឹងក៏សួរទៀតចុះអាមួយនេះថ្លៃប្រមាណដែរស្មួយអ្នកអានកាសែតហ្នឹងថាអូអាហ្នឹងថ្លៃណាស់តាអើយ70000តាហ្នឹងថា65000បានទេស្មួយគ្រាន់តែតាហ្នឹងថា65000បានទេស្រាប់តែម្នាក់អ្នកអានកាសែតហ្នឹងលោតចុះពីលើកៅអីថាម៉េចថាទាំង3អ្នកហ្នឹងក៏ស្ទុះស្ទាមកយកចិត្តទុកដាក់មរៈតៈដាក់តាណងដែលមុននេះបន្តិចតាណងគាត់មានបំណងទិញ16គ្រឿងអញ្ចឹងតាណងគាត់ក៏បាននិយាយទៅកាន់អ្នកលក់នឹងថាអញ្ចឹងជួយរៀបចំឲ្យតាមួយមកតាយកអាមួយនេះអា65000ហើយតាណងក៏បាននិយាយប្រាប់ថាមុននេះបន្តិចតាមានបំណងចង់បាន6គ្រឿងតែខ្លាចក្មួយនឿយហត់ខ្លាំងពេកឥឡូវតាយកមួយសិនចុះអញ្ចឹងបុរសទាំង3នាក់ទៅមានការតោកស្ដាយខ្លាំងណាស់នៅក្នុងការលក់ឡានមួយក្រុមហ៊ុនឡានគេផ្ដល់ឲ្យ1000ដុល្លារអញ្ចឹងបើសិនជាគាត់លក់បាន6គ្រឿងគាត់បាន6000ដុល្លារមករំពេចតែផ្ទុយទៅវិញដោយសារតកាមិនយកចិត្តទុកដាក់ទើបធ្វើឲ្យគាត់ខាតអស់5000ដុល្លារមករំពេចអញ្ចឹងការយកចិត្តទុកដាក់យើងចំណាយពេលតិចតែបានប្រយោជន៍ធំមនុស្សជាច្រើនដែលមិនអើពើមិនយកចិត្តទុកដាក់ចំពោះអ្នកតូចតែតតោះពីព្រោះគាត់គិតថាអ្នកតូចតែនឹងគឺមិនសូវសំខាន់តែផ្ទុយទៅវិញបងប្អូនសាកគិតមើលថានៅពេលដែលមនុស្សម្នាក់ស្លាប់បងប្អូនឃើញមានតែឃើញអ្នកធំដុំណាទៅជួយសែងសពគឺយើងមានតែឃើញអ្នកតូចតែនឹងឯងចូលបងប្អូនកុំប្រមាថមើលងាយចំពោះអ្នកតូចតែឲ្យសោះយើងគួរតែអរគុណចំពោះអ្នកតូចតែបើគ្មានអ្នកតូចតែទេក៏មិនមានអ្នកធំដែរលោកប្រធានាធិបតីម្នាក់របស់សហរដ្ឋអាមេរិកគឺលោក Roosevelt គាត់ជាប្រធានាធិបតីម្នាក់ដែលទទួលបានការគោរពស្រឡាញ់ពីមនុស្សម្នាជាច្រើនមកពីគ្រប់ទិសទីនៅសហរដ្ឋអាមេរិកហើយគាត់ជាប់ឆ្នោតធ្វើជាប្រធានាធិបតីរហូតដល់ទៅ4អាណត្តិអាកំបាំងនៃការទទួលបានការគាំទ្រពីប្រជាជនអាមេរិកគឺគាត់គឺជាមនុស្សដែលមានប្រជាប្រិយភាពជាទីបំផុតតាមរយៈការបង្ហាញភាពសំខាន់ដល់មនុស្សគឺគាត់តែងតែយកចិត្តទុកដាក់ចំពោះទាំងអ្នកតូចទាំងអ្នកធំគ្រប់ជាន់ថ្នាក់ទាំងអស់ដែលសូម្បីតែអ្នកបម្រើរបស់គាត់ក៏គាត់ចាត់ទុកថាជាមនុស្សដែលមានភាពសំខាន់ដែរចុងភៅរបស់គាត់ក៏គាត់គិតថាគឺជាមនុស្សសំខាន់ដែរអ្នកបោកសម្លៀកបំពាក់ក៏ជាមនុស្សសំខាន់ដែរកាលមួយនៅពេលដែលចុងភៅរបស់គាត់បានសួរទៅប្តីគាត់ថាតើសត្វតាទានឹងមានរូបរាងយ៉ាងម៉េចដែរបងសំណួរនេះគឺបានលឺទៅដល់គាត់ដែលនៅក្បែរនោះគាត់មិនមាត់មិនកទេតែនៅពេលមួយនោះមានសត្វតាទាមួយហើមកទុំរបងនៅក្បែរស្ថាវិមានគឺគាត់បានទូរស័ព្ទទៅផ្ទះបាយឲ្យចុងភៅរូបនោះមើលចុងភៅនោះមានការរំភើបយ៉ាងខ្លាំងណាស់ដោយសារតែការចង់តិចតួចរបស់ខ្លួនមានមនុស្សដ៏សំខាន់យកចិត្តទុកដាក់បែបនេះមនុស្សធំពិតគាត់ជល់អំពីការពិតពីតម្លៃពិតរបស់មនុស្សដើម្បីតេទីទឹកចិត្តមនុស្សឲ្យកាន់តែចូលចិត្តយើងដើម្បីឲ្យគាត់គិតថាយើងមានភាពស្និទ្ធស្នាលជាមួយគាត់គឺយើងត្រូវស្គាល់ឈ្មោះមនុស្សព្រោះមនុស្សស្រឡាញ់ឈ្មោះណាស់ពាក្យដែលប្រុសជាងគេបំផុតរបស់មនុស្សគឺឈ្មោះរបស់គាត់មនុស្សតែងតែចង់ឲ្យអ្នកដទៃហៅឈ្មោះរបស់ខ្លួនមិនដាច់ពីមាត់តែមានតែមនុស្សអាក្រក់ទេដែលមិនចង់ឲ្យអ្នកដទៃរំលឹកពីឈ្មោះរបស់ខ្លួនដូចជាចោរដូចជាអ្នកចាប់ចម្រិតដូចជាអ្នកធ្វើអាក្រក់លក់អាភៀនលក់ម៉ាអ្នកនឹងមិនចង់ឲ្យអ្នកដទៃរំលឹកឈ្មោះគាត់ទេពួកខ្លាចប៉ូលីសដឹងប៉ូលីសចាប់គាត់តែចំពោះមនុស្សត្រឹមត្រូវមិនតែងតែចង់ល្បីឈ្មោះខ្លាំងណាស់
ព្រោះឈ្មោះជានិមិត្តរូបនៃតំណាងនៃណាមួយដែលខ្លួនស្រឡាញ់ឧទាហរណ៍ដូចជាឈ្មោះបុប្ផាតំណាងឲ្យផ្កាដ៏ស្រស់ស្អាតឈ្មោះបញ្ញាមានន័យថាឆ្លាតវាងវៃយើងមិនដែលឃើញមានអ្នកណាដាក់ឈ្មោះថាល្ងង់ឈ្មោះវីរៈមានន័យថាក្លាហានយើងក៏មិនដែលមានអ្នកណាដាក់ឈ្មោះថាកំសាឈ្មោះសំណាងមានន័យថាល្អមានភ័ព្វយើងមិនដែលឮសូរអ្នកណាដាក់ឈ្មោះថាអភ័ព្វឈ្មោះរស់តំណាងឲ្យភាពរស់យូរអង្វែងมันងាយស្លាប់ហើយយើងមិនដែលឮសូរថាអ្នកណាដាក់ឈ្មោះថាអាងប់ឈ្មោះហេងមានន័យថាជើងមានលៀបជូបលៀបមិនដែលមានឈ្មោះថាសោយទោះជាពេលខ្លះមនុស្សដាក់ឈ្មោះថាកំសត់ប៉ុន្តែដាក់ឈ្មោះកំសត់នៅក្នុងន័យមួយឲ្យគេអាណិតអាសូរជាងមនុស្សស្រឡាញ់ឈ្មោះខ្លាំងណាស់តែងតែចង់ឲ្យឈ្មោះខ្លួនឯងល្អតែងតែចង់ល្បីឈ្មោះតែងតែចង់ឲ្យអ្នកដទៃហៅឈ្មោះរបស់ខ្លួនអ្នកខ្លះម៉ែឪដាក់ឈ្មោះមិនសូវទៅរស់គាត់ខឹងជាមួយនឹងម៉ែឪខ្លាំងទៀតតែព្រោះតែមនុស្សស្រឡាញ់ឈ្មោះនឹងហើយទើបមនុស្សមានការខិតខំប្រឹងប្រែងដើម្បីបន្តទុកស្នាដៃធ្វើជាកេរដំណែលធ្វើជាកេរឈ្មោះពេលដែលមនុស្សស្លាប់ទៅគឺនៅឈ្មោះពេលដែលយើងនៅរស់គឺយើងចង់ឲ្យឈ្មោះល្បីពេលស្លាប់ទៅហើយក៏ចង់ឲ្យឈ្មោះនៅចឹងភាពល្បីល្បាញរបស់មនុស្សគឺល្បីដោយសារតែឈ្មោះប្រឡោះឲ្យបានជាមនុស្សយកចិត្តទុកដាក់ចំពោះឈ្មោះមនុស្សស្រឡាញ់ឈ្មោះស្ទីមផុតអ្នកធ្វើបនខ្លះចូលលួចធ្វើរបងវត្តឬក៏គូកនូនៅតាមម្ចាំងព្រះវិហារហើយបើសិនជាជាងគំនូរនឹងទៅទេឈ្មោះខុសគឺអាចធ្វើឲ្យគាត់ខឹងសូម្បីតែយើងធ្វើបន់ក៏យើងចង់បានឈ្មោះដែរអ្នកធ្វើបន់ខ្លះគឺអត់ចង់បានបន់ប្រមាណទេប៉ុន្តែចង់បានឈ្មោះជាងចង់បានបន់នឹងទៅទៀតឈ្មោះនេះមានភាពសំខាន់ណាស់ហើយតាមរយៈឈ្មោះនេះដែរក៏យើងអាចធ្វើឲ្យមនុស្សមានការចាប់អារម្មណ៍ចំពោះយើងដែរ Andrew Carnegie គឺជាស្ដេចដែកថែមមួយរបស់អាមេរិកគាត់បានដឹងពីអាកំបាំងនៃឈ្មោះរបស់មនុស្សតាំងតែពីតូចអាយុ10ឆ្នាំកាលពីគាត់អាយុ10ឆ្នាំគាត់បានចាប់សត្វទន្សាយ2យកទៅចិញ្ចឹមញីមួយឈ្មោះមួយដល់មករយៈក្រោយមកសត្វទន្សាយ2នោះមានកូនគឺកូនដល់ទៅ6កាលដែលគាត់នៅចិញ្ចឹមសត្វទន្សាយ2គឺមានភាពងាយស្រួលក្នុងការរកចំណីឲ្យសត្វទន្សាយនឹងស៊ីដល់ពេលទន្សាយកូនដល់ទៅ6គាត់មានការពិបាកក្នុងការរកចំណីឲ្យសត្វទន្សាយស៊ីគាត់ក៏មានវិធីមួយដែលអាចធ្វើឲ្យក្មេងៗនៅជុំវិញផ្ទះនឹងរកចំណីឲ្យសត្វទន្សាយនឹងស៊ីដោយគាត់និយាយទៅកាន់ក្មេងៗទាំងនោះថាបើសិនជាអ្នកណាម្នាក់ចេញទៅខាងក្រៅហើយបានចំណីយកឲ្យសត្វទន្សាយនឹងជារៀងរាល់ថ្ងៃគាត់នឹងដាក់ឈ្មោះកូនទន្សាយជាឈ្មោះអ្នកនោះចឹងដោយសារក្មេងចង់មានឈ្មោះនៅលើកូនទន្សាយចឹងក្មេងៗនោះបានទៅរកចំណីឲ្យកូនទន្សាយនឹងទីរាល់ថ្ងៃនេះគឺជាវិធីមួយនៅក្នុងការប្រើប្រាស់មនុស្សពីព្រោះមនុស្សចូលចិត្តឈ្មោះទៅពេលដែលគាត់ធំឡើងគាត់ចាញ់រកស៊ីគាត់ក៏បានយកយុទ្ធសាស្ត្រនេះមកធ្វើដែលធ្វើឲ្យចំនួនរបស់គាត់ទទួលបានភាពជោគជ័យគាត់បានបើកក្រុមហ៊ុនលក់ដែកថែបមានក្រុមហ៊ុនសំណង់មួយដែលទើបតែបើកថ្មីថ្មីក្រុមហ៊ុនសំណង់នោះគឺមានឈ្មោះថា Thompson ហើយគាត់ក៏បានទៅសង់ក្រុមហ៊ុនគាត់នៅមុខក្រុមហ៊ុនសំណង់នោះដោយគាត់ទៅសុំការអនុញ្ញាតពីម្ចាស់ក្រុមហ៊ុនសំណង់នោះម្ចាស់ក្រុមហ៊ុនសំណង់នោះឈ្មោះថា Thompson គាត់បានសុំអនុញ្ញាតដាក់ឈ្មោះក្រុមហ៊ុនរបស់គាត់ថាក្រុមហ៊ុនដែកថែប Thompson ចឹងនៅពេលដែលម្ចាស់ក្រុមហ៊ុនសំណង់ត្រូវការដែកថែបបងប្អូនសហគមន៍មើលថាតើម្ចាស់ក្រុមហ៊ុននោះគាត់ទៅទិញដែកថែបពីណាមិនទិញដែកថែបរបស់លោក Andrew Carnegie ពីព្រោះគាត់ឡាញ់ឈ្មោះប្រហែលឆ្នាំបន្តមកទៀតមានហេតុការណ៍មួយកើតឡើងចំពោះការរកស៊ីរបស់គាត់លោក Andrew Carnegie គឺមានដៃគូប្រកួតប្រជែងមួយដណ្ដើមយកទីផ្សាររបស់គាត់ឈ្មោះថាក្រុមហ៊ុន Holman ដើម្បីតេទាញអតិថិជនក្រុមហ៊ុនទាំងពីរគឺក្រុមហ៊ុនរបស់លោក Andrew Carnegie និងក្រុមហ៊ុនរបស់លោក Holman បានប្រគល់ប្រជែងគ្នាបញ្ចុះតម្លៃរៀងខ្លួនបញ្ចុះរហូតដល់អត់ចំណេញរៀងខ្លួនលោក Andrew Carnegie គាត់ក៏បាននឹកឃើញនូវយុទ្ធសាស្ត្រមួយគឺចរចាគ្នាជាមួយនឹងលោក Holman ដោយគាត់បានដាក់ក្រុមហ៊ុនរួមគ្នាដើម្បីការពារតម្លៃដោយគាត់សន្យាថានឹងដាក់ឈ្មោះក្រុមហ៊ុននោះជាឈ្មោះរបស់លោក Holman
លោក Polman ក៏បានយល់ព្រមនៅពេលលោក Polman យល់ព្រមលទ្ធផលគឺលោក Polman មានការពេញចិត្តហើយមិនត្រឹមតែលោក Polman មានការពេញចិត្តគាត់ថែមទាំងយកចិត្តទុកដាក់ចំពោះក្រុមហ៊ុននោះយ៉ាងខ្លាំងបំផុតពីព្រោះក្រុមហ៊ុននោះជាឈ្មោះរបស់គាត់បើសិនជាក្រុមហ៊ុននោះបរាជ័យឈ្មោះលោក Polman បរាជ័យបើសិនជាក្រុមហ៊ុននោះជោគជ័យឈ្មោះ Polman ជោគជ័យអញ្ចឹងយុទ្ធសាស្ត្រនេះគឺជាយុទ្ធសាស្ត្រមួយនៅក្នុងការប្រើប្រាស់មនុស្ស Andrew Carnegie គឺជាមនុស្សដែលមានចិត្តសាស្ត្រពុះបំផុតនៅក្នុងការប្រើប្រាស់មនុស្សគាត់គឺជាប្រធានក្រុមហ៊ុនម្នាក់ដែលចាំឈ្មោះបុគ្គលិកគាត់បានច្រើនជាទីបំផុតផ្លេចឈ្មោះរបស់គេមានន័យថាម៉េចផ្លេចឈ្មោះរបស់នរណាម្នាក់មានន័យថាគេមិនសូវសំខាន់មានបុរសម្នាក់ទៀតឈ្មោះថា Jim Fairley Jim Fairley គាត់បានចូលរៀននៅមហាវិទ្យាល័យអីទេតែគាត់មានមហាវិទ្យាល័យល្បីល្បី4បានអញ្ជើញគាត់ឲ្យគាត់ទទួលសញ្ញាបត្រហើយគាត់បានក្លាយទៅជារដ្ឋមន្ត្រីខាងក្រសួងទូរគមនាគមន៍នៅជំនាន់ប្រធានាធិបតី Franklin Roosevelt អាកំបាំងដែលនាំឲ្យគាត់ជោគជ័យនៅក្នុងជីវិតរបស់គាត់គឺដោយសារតែសមត្ថភាពនៅក្នុងការចងចាំឲ្យហៅបានចំឈ្មោះមនុស្សរហូតដល់ទៅ500,000នាក់ហើយគាត់គឺជាអ្នកឃោសនាបោះឆ្នោតឲ្យលោក Roosevelt នៅពេលដែលគាត់ទៅកន្លែងណាប្រជាជននៅកន្លែងនោះស្រឡាញ់ចូលចិត្តគាត់លោក Roosevelt បានខ្លាយទៅជាប្រធានាធិបតីក៏ដោយសារមួយចំណែកធំនៃការឃោសនារបស់លោក Jim Fairley មានក្រុមហ៊ុនមួយទៀតដែលយកយុទ្ធសាស្ត្រឈ្មោះរបស់មនុស្សយកទៅប្រើប្រាស់ហើយក៏ទទួលបានជោគជ័យគឺក្រុមហ៊ុនលក់ឡានម៉ាក Chrysler គាត់បានប្រើប្រាស់យុទ្ធសាស្ត្រនេះនៅក្នុងការលក់ឡានគាត់គាត់បានផលិតឡានមួយយ៉ាងពិសេសដ៏ល្អប្រណិតហើយបានអនុញ្ញាតដាក់ឈ្មោះលោកប្រធានាធិបតី Roosevelt ហើយគាត់យកឡាននឹងទៅជូនលោក Roosevelt ទៅពេលលោក Roosevelt គាត់ក៏ឆ្លងឡាននឹងព្រោះឡាននឹងដាក់ឈ្មោះគាត់អញ្ចឹងគាត់ជិះឡាននឹងទៅធ្វើការធ្វើឲ្យអភិបាលរដ្ឋនីមួយៗក៏ជិះតាមអ្នកជំនួញធំធំនៅអាមេរិកក៏ជិះតាមរហូតដល់ម៉ាកឡាន Chrysler បានល្បីល្បាញស្ទើរទៅគ្រប់ប្រទេសកាលពីជាង60ឆ្នាំមុនដែលនៅប្រទេសកម្ពុជាយើងក៏មានឡានម៉ាក Chrysler ខ្ញុំបានជួបប្រធានក្រុមហ៊ុនមួយចំនួនដែលគាត់មានបញ្ហានៅក្នុងការគ្រប់គ្រងទុនធានមនុស្សគាត់បានលឧលលទាំប្រាប់ខ្ញុំថាការដឹកនាំរបស់គាត់មិនសូវមានប្រសិទ្ធភាពបុគ្គលិករបស់គាត់អញ្ញាញ៉ៃបុគ្គលិករបស់គាត់មិនគោរពតួនាទីបុគ្គលិករបស់គាត់ហាក់បីដូចជាមិនស្ដាប់បង្គាប់គាត់ហើយខ្ញុំក៏បានសួរទៅគាត់វិញថាតើបុគ្គលិករបស់គាត់មានប្រមាណអ្នកគាត់ថាបុគ្គលិករបស់គាត់មានចិត្ត30តំណាក់ហើយខ្ញុំក៏សួរទៀតថាចុះឈ្មោះបុគ្គលិកទាំង30តំណាក់នោះឈ្មោះអីខ្លះគាត់និយាយឈ្មោះបុគ្គលិកបានត្រឹមតែ3នាក់គាត់ក្រៅពីហ្នឹងគឺគាត់អត់ដឹងទាំងអស់អញ្ចឹងនេះក៏ជាមូលហេតុមួយនៅក្នុងការធ្វើឲ្យមានការបរាជ័យនៅក្នុងការដឹកនាំព្រោះនៅពេលដែលយើងចាំឈ្មោះមនុស្សរំភើបនៅក្នុងអារម្មណ៍បើសិនជាបុគ្គលិករបស់យើងដើរចូលមកនៅក្នុងក្រុមហ៊ុនហ្នឹងហើយយើងក៏ចាប់ដើមសួរឈ្មោះគាត់ត្រង់ឧទាហរណ៍សំណាងសុខសប្បាយទេបងប្អូនសាកគិតមើលថាតើគាត់មានអារម្មណ៍រំភើបយ៉ាងណាគាត់គិតថាអូប្រធានគាត់មានការយកចិត្តទុកដាក់ចំពោះគាត់ឲ្យតម្លៃគាត់គិតថាគាត់សំខាន់បានចាំឈ្មោះគាត់បងប្អូនសាកគិតមើលថានៅពេលយើងភ្លេចឈ្មោះមនុស្សម្នាក់មានន័យថាម៉េចមានន័យថាយើងអត់បានយកចិត្តទុកដាក់មានន័យថាគេនោះអត់សំខាន់នៅពេលដែលទូរស័ព្ទរបស់យើងរោមកក្រើងយើងចាប់ដើមទទួលទូរស័ព្ទអាឡូហើយយើងសួរថាអ្នកណាគេហ្នឹងហើយគេសួរថាអត់ចាំឈ្មោះខ្ញុំទេហើយយើងថាអូភ្លេចបាត់ហើយតើអ្នកដែលនិយាយទូរស័ព្ទជាមួយយើងហ្នឹងគាត់មានអារម្មណ៍យ៉ាងម៉េចផ្លេចឈ្មោះរបស់អ្នកណាម្នាក់ដែលយើងស្គាល់រួចហើយគឺជាគ្រោះថ្នាក់មួយដ៏ធំនៅក្នុងការទំនាក់ទំនងមនុស្ស ចំណុចទី4មនុស្សគ្រប់រូបលើកលែងតែព្រះអរហន្តគឺសុទ្ធតែចង់បានពាក្យសរសើរសត្វអត់ចង់បានពាក្យសរសើរតែមនុស្សចង់បានពាក្យសរសើររុក្ខជាតិអត់ចង់បានពាក្យសរសើរតែមនុស្សចង់បានពាក្យសរសើរបើសិនជាយើងចាំឆ្កែដ៏ល្អមានរោមសម្ៅហើយមានអ្នកណាម្នាក់គាត់មកសរសើរឆ្កែយើងគាត់ថាអូឆ្កែនេះស្អាតណាស់
ឆ្កែយើងអត់ព្រឺព្រួចអីទេឆ្កែនោះវាមិនដឹងថាអ្នកណាដសើវាឬក៏មិនដសើទេប៉ុន្តែអ្នកដែលចិញ្ចឹមនោះគឺមានការព្រឺព្រួចនៅក្នុងអារម្មណ៍មានការរំភើបនៅក្នុងអារម្មណ៍ថាអូឆ្កែនោះខ្ញុំជាអ្នកចិញ្ចឹមមានបរិមម្នាក់គាត់ជាម្ចាស់កសិដ្ឋានមួយកសិដ្ឋានរបស់គាត់នឹងមានសត្វល្អល្អណាស់មានសត្វគោសត្វជ្រូកហើយនៅប្រទេសគេគឺគេតែងតែយកសត្វដែលចិញ្ចឹមល្អល្អហ្នឹងទៅតាំងពិព័រដើម្បីបានពានរង្វាន់នៅក្នុងវិធីការពិព័រនោះសត្វរបស់គាត់តែងតែប្រណាំងប្រជែងឈ្នះគេបានមេដាយមាសមេដាយប្រាក់ស្ទើរតែគ្រប់លើកហើយនៅផ្ទះគាត់នឹងគឺមានកណាត់មួយផ្ទាំងដែលដាក់មេដាយដាក់ពានរង្វាន់ដែលសត្វរបស់គាត់នឹងទទួលបានហើយនៅពេលដែលមានមនុស្សចូលមកភ្លាមគាត់តែងតែលើកបង្ហាញទៅអ្នកដែលមកផ្ទះគាត់នឹងអំពីជ័យលាភីដែលសត្វរបស់គាត់ទទួលបានបងប្អូនសាកិតមើលនៅពេលដែលគាត់បង្ហាញពីជ័យលាភីសត្វរបស់គាត់ទទួលបានសត្វរបស់គាត់អត់មានដឹងអីទេគាត់កំពុងតែបង្ហាញថាគាត់នេះគ្រាន់បើគាត់នឹងអាចចិញ្ចឹមសត្វបានល្អគាត់កំពុងតែចង់បង្ហាញស្នាដៃរបស់គាត់ទៅកាន់អ្នកដទៃជាងនេះក៏បញ្ជាក់ថាមនុស្សយើងគឺចង់បានពាក្យសរសើរការសរសើរនេះដែរអត់មានអីអាក្រក់ទេកុំឲ្យតែយើងមិនចូលបើយើងមិនចូលយើងមិនចូលបានតែមនុស្សល្ងង់បើយើងមិនចូលទៅប៉ះអ្នកឆ្លាតគាត់នឹងចេះមកយើងវិញយើងនឹងងាក់ក្រោយវិញយើងអាចបញ្ចូលសម្រាប់តែកូនក្មេងតែសម្រាប់មនុស្សធំដែលមានការចេះដឹងយើងនឹងមានគ្រោះថ្នាក់ធំនៅក្នុងការតំណាក់តំណងហើយមនុស្សយើងជាវាការបញ្ចូលគឺយើងរកចំណុចតាមមួយដែលល្អប្រសើរហើយយើងទៅតើគាត់យើងអាចទៅតើអូរូបណៃបងបងល្អណាស់ម៉ៅស្អាតណាស់យើងទៅតើគាត់ដោយចិត្តស្មោះត្រង់ដោយចេញមកពីបេះដូងរបស់យើងតាមរយៈជើងមើលឃើញដោយផ្ទាល់ឬក៏យើងអាចទៅតើថាសក់បងបងល្អសក់បងបងខ្មៅលោងលើសក់នឹងខ្ញុំបន្តែចង់បានសក់បែបនឹងយូរហើយតែពេលណាយើងធ្វើនិយាយបែបនេះទៅកាន់មនុស្សម្នាក់គាត់មានអារម្មណ៍រំភើបស្រួលខ្លួនការសរសើរនេះដែរគឺអាចចាក់ទម្លុះបេះដូងរបស់មនុស្សបានបរោះដែលប្រកែកសរសើរបរោះនឹងតែងតែអាចតាក់ទឹកចិត្តនារីបានច្រើនមានបរោះម្នាក់នោះគាត់មានប្រពន្ធរហូតដល់ទៅ23នាក់បើយើងនិយាយពីសម្ផស្សរបស់គាត់គាត់មិនមែនជាអ្នកស្អាតអីទេហើយបើយើងនិយាយពីភាពសង្ហាក៏រឹតតែមិនសង្ហាបើយើងនិយាយថាគាត់មានលុយឬអត់នោះគាត់អត់លុយផងអ្នកកសែតបានសួរគាត់ថាហេតុអីបានជាគាត់អាចតាក់ទាញទឹកចិត្តនារីបានរហូតដល់ទៅ23នាក់គឺជាចំនួនដ៏ច្រើនបំផុតដែលបរោះផ្សេងទៀតមិនងាយនឹងធ្វើបានគាត់បាននិយាយថាអាកំបាំងនោះគឺអត់ពិបាកទេគឺគាត់គ្រាន់តែសរសើរនៅពេលដែលគាត់ឃើញអ្នកណាម្នាក់ស្អាតគាត់តែងទៅតើថាអូអ្នកនេះស្អាតណាស់ចរិតល្អទៀតខ្ញុំប្រាថ្នាចង់បានប្រពន្ធបែបនេះយូរហើយបើមិនជាខ្ញុំមានភពសំណាងបាននារីម្នាក់មកធ្វើប្រពន្ធដែលមានចរិតលក្ខណៈនិងសម្ផស្សបហៈបហាលៀងជីវិតរបស់ខ្ញុំមិនដឹងថាមានន័យយ៉ាងណាដល់ចឹងពាក្យសរសើរនេះអាចចាក់ទម្លុះបេះដូងរបស់នារីនឹងឲ្យបាក់មកលើគាត់ម្ដងតិចម្ដងតិចប៉ុន្តែគួរឲ្យសោកស្ដាយដែរឥឡូវហ្នឹងគឺគាត់ជាប់គុកបាត់ហើយដោយសារគាត់ប្រពន្ធច្រើនពេកការសរសើររបស់បុរសអាចបញ្ជ្រាបចូលទៅក្នុងដល់បេះដូងរបស់នារីនៅក្នុងទំនាក់ទំនងនៃការរកស៊ីឬការលក់ដូរក៏យើងអាចប្រើពាក្យសរសើរនឹងទៅកាន់មនុស្សបានពាក្យសរសើរគឺអាចលើកទឹកចិត្តមនុស្សបានបើសិនជាមនុស្សធ្វើកំហុសឆ្គងណាមួយមកលើយើងហើយយើងបង្អាប់គាត់ធ្វើឲ្យគាត់បាក់កាន់តែខ្លាំងតែផ្ទុយទៅវិញបើយើងសរសើរគាត់ធ្វើឲ្យគាត់រឹតតែមានការចូលចិត្តពោះយើងនោះទាំងអស់គ្មានអ្នកណាចូលចិត្តពាក្យបង្អាប់ទេបើសិនជាគេបង្អាប់យើងក៏យើងខឹងយើងបង្អាប់គេក៏មានអារម្មណ៍ដូចយើងអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើដើម្បីទាក់ទាញទឹកចិត្តមនុស្សដើម្បីធ្វើឲ្យមនុស្សរំភើបនៅក្នុងអារម្មណ៍រំភើបនៅក្នុងចិត្តព្រឺសក់ក្បាលគឺរកចំណុចសរសើររកចំណុចដែលល្អរបស់មនុស្សហើយសរសើរគាត់សរសើរឲ្យពិតប្រាកដកុំបញ្ចោគាត់ពាក្យបញ្ចោមានន័យថាជាពាក្យមិនពិតជាពាក្យប្រឌិតជាពាក្យកុហកជាពាក្យបោកប្រាស់
ជាពាក្យនុយដែលនិយាយចង់បានអ្វីមួយតបស្នងមកវិញពាក្យសរសើរគឺជាការលើកទឹកចិត្តនោះបើសិនជាមនុស្សធ្វើកំហុសឆ្គងណាមួយមកលើយើងហើយយើងសរសើរគាត់គាត់អាចនឹងមានទឹកចិត្តក្នុងការកែប្រែខិតខំប្រឹងប្រែងបង្កើនស្នាដៃរបស់គាត់ឲ្យប្រសើរជាងនឹងទោះជាគាត់មានសមត្ថភាពទាបក៏ដោយបើសិនជាប្រពន្ធយើងស្លមិនឆ្ងាញ់បើយើងចង់ឲ្យប្រពន្ធយើងស្លឆ្ងាញ់យើងអាចនិយាយថាអ្នកណាស្លនឹងប្រៃម្លេះហើយបើសិនជាគាត់ឆ្លើយថាអូនស្លយើងអាចសរសើរគាត់បាននិយាយថាមិនមែនអូនឯងស្លទេថ្ងៃមុនអូនឯងស្លមែនអញ្ចឹងទេអូនឯងស្លឆ្ងាញ់ជាងនឹងឆ្ងាយណាស់ហេតុអីថ្ងៃហ្នឹងប្រហែលជាអូនឯងជ្រុលដៃទៅដឹងពាក្យសរសើរនេះក៏អាចធ្វើឲ្យគាត់មានចិត្តកិតខិតខំប្រឹងធ្វើឡើងវិញតែផ្ទុយទៅវិញបើយើងមិនអាប់គាត់អូស្លស្លគ្មានកើតទេស្លស្លនឹងចាញ់ប្រពន្ធអាមឿនផងនឹងគាត់កាន់តែបាក់ទឹកចិត្តឬក៏យើងថាស្លមិនបានប្រហែលម៉ែស្លផងគាត់ខន្តបាក់ទឹកចិត្តហើយស្អែកឡើងគាត់ស្លអត់កើតឬក៏រឹតតែយ៉ាប់ជាងនឹងព្រោះគាត់បាក់ទឹកចិត្តអញ្ចឹងពាក្យសរសើរនឹងជាឥទ្ធិពលទៅដល់មនុស្សខ្លាំងណាស់កាន់តែសរសើរមនុស្សកាន់តែប្រឹងធ្វើតាមការសរសើររបស់យើងយើងកាន់តែប្រអាប់មនុស្សកាន់តែបាក់ទឹកចិត្តតាមការប្រអាប់របស់យើងស្នាដៃរបស់គាត់កាន់តែយ៉ាប់ដូចជាការប្រអាប់របស់យើងការសរសើរគឺជាពាក្យមួយដែលជំរុញឲ្យមនុស្សនឹងខិតខំប្រឹងប្រែងធ្វើការងារលើសមុនសើជាងមុនបើមិនជាបុគ្គលិកយើងមិនធ្វើការមិនទាន់មកយើងអាចហៅគាត់មកសរសើរគាត់តំណាងធ្វើការងារបានល្អលៀបពាក់បានល្អណាហើយញឹមក៏ស្អាតរស់ប្រំប្រៃរៀបចំកិច្ចការល្អទេក៏បានលឿនໄປអាចបត់ក៏បានលឿនហើយបើមិនជាសំណាងមកទាន់មករាល់ថ្ងៃទៀតតំណាងអាចផ្លាយទៅជាបុគ្គលិកដូចដើមនៅក្នុងក្រុមហ៊ុនហ្នឹងនេះក៏ជាពាក្យមួយដែលអាចធ្វើឲ្យបុគ្គលិករបស់យើងគាត់មានទឹកចិត្តហើយខិតខំកែប្រែតែទុយទៅវិញភាកភាកច្រើននៅពេលដែលមានអ្នកណាម្នាក់ធ្វើកំហុសឆ្គងអ្វីមួយគឺយើងតែងតែបន្ទោសបង្អាប់ការបន្ទោសបង្អាប់គឺលទ្ធផលវាកាន់តែយ៉ាប់មុនការសរសើរមិនចាំបាច់ចំណាយទុនតែវាធ្វើឲ្យយើងចំណេញទុនជាងមុនមូលហេតុដែលយើងមិនគួរបង្អាប់មនុស្សដោយសារតែមនុស្សប្រកាន់ខ្លួនណាមនុស្សប្រកាន់ខ្លួនប្រកាន់របស់ខ្លួននៅក្នុងការសន្ទនាគ្នាពាក្យដែលយើងនេះឬសូច្រើនជាគេបំផុតគឺខ្ញុំខ្ញុំរបស់ខ្ញុំដើម្បីខ្ញុំការដែលមនុស្សនិយាយខ្ញុំរបស់ខ្ញុំដើម្បីខ្ញុំនេះគាត់ចង់បង្ហាញថាខ្លួនគាត់ប្រសើរខ្លួនគាត់អស្ចារ្យខ្លួនគាត់សំខាន់ខ្លួនគាត់មានតម្លៃគាត់ចង់បង្ហាញអំពីតម្លៃរបស់ខ្លួនដើម្បីលាតត្បាងឲ្យមនុស្សបានឃើញអញ្ចឹងបើយើងអាប់គាត់បង្អាប់គាត់មានន័យថាថាឲ្យគាត់អន់ឧទាហរណ៍យើងឃើញមិត្តភ័ក្ដិរបស់យើងទិញនាឡិកាមកវាកាចាស់ហើយយើងថាអូមិត្តភ័ក្ដិឯងទិញនាឡិកាហ្នឹងអត់ចេះរើសឡើងកាចាស់ហើយតម្លៃប៉ុណ្ណឹងអត់សមសោះនោះនឹងគាត់នឹងមានអារម្មណ៍អាក់អន់ជាមួយយើងបើមិនជាមិត្តភ័ក្ដិរបស់យើងទិញឡានមកហើយយើងថាអូឡានហ្នឹងស្នាមអត់ល្អចាស់បាញ់ស្នាមហើយម៉ាស៊ីនវាលឺសូររ៉ែរ៉ែអូមិត្តភ័ក្ដិឯងទិញហ្នឹងឲ្យគេកោហើយគាត់មានការអាក់អន់ចិត្តកាន់តែខ្លាំងទោះជាថាគាត់ខុសយ៉ាងណាក៏ដោយទោះជាឡានហ្នឹងវាកាចាស់ពិតមែនតែគាត់អត់ចង់បានអញ្ចឹងជាងមនុស្សពិបាកនឹងទទួលយកកំហុសពិបាកនឹងធ្វើការកែប្រែដោយមិនមានការប៉ះពាល់ដល់អារម្មណ៍ខ្លាំងណាស់បើមិនជាអាប់គាត់តែផ្ទុយទៅវិញបើមិនជាលើកទឹកចិត្តឬក៏សរសើរគាត់តាំងតិចតែថាអូមិត្តភ័ក្ដិឯងទិញឡានឆ្នាំដូចជាមិនល្អប៉ុន្តែមិត្តភ័ក្ដិឯងទិញបានប្រសើរជាងខ្ញុំកាលខ្ញុំទិញយ៉ាប់ជាងនឹងទៀតមិត្តភ័ក្ដិអើយពេលដែលយើងនិយាយចឹងគាត់អាចនឹងកែប្រែថាអូខ្ញុំទិញឡានហ្នឹងខុសដែរនេះមើលឆ្នាំចេះតម្លៃឡានហ្នឹងគួរតែតម្លៃប៉ុណ្ណេះបើខ្ញុំទិញឲ្យគេកោចឹងដល់ពេលណាយើងនិយាយទទួលកំហុសយើងមុនយើងនិយាយថាទោះជាយ៉ាងណាគាត់ប្រសើរគាត់មានចំណុចណាមួយសំខាន់គឺគាត់នឹងទទួលការកែប្រែបើយើងផ្អាប់គាត់អត់ទទួលការកែប្រែបើយើងសារភាពថាយើងខុសបើយើងប្រសើរថាគាត់មានចំណុចណាមួយល្អគួរសមដែរគាត់នឹងធ្វើការកែប្រែដោយខ្លួនគាត់ដោយមិនអាក់អន់ចិត្តមាននារីម្នាក់នោះគាត់ទិញសម្ភារៈបំពាក់មកកាហ្វេពីផ្សារទំនើបមួយមកដល់ផ្ទះគាត់ថាប្អូនត្រីមកឲ្យជួយមើលហើយប្អូនត្រីថាអូតម្លៃប្រមាណក៏អាហ្នឹងនារីនឹងថា $25ប្អូនត្រីថាងាប់ហើយថ្លៃណាស់ទិញនឹងទិញឲ្យគេកោ
ខោអាវនឹងទិញនៅផ្សារតែ5 10ដុល្លារនឹងថ្លៃពេកហើយគឺទូទៅនៅពេលដែលយើងឃើញមនុស្សខុសហើយយើងធ្វើការទិទានមនុស្សការទិទាននេះគឺជារឿងដែលអត់បានការទេតែផ្ទុយទៅវិញវាគឺជារឿងដែលនាំឲ្យខូចការ 99% មនុស្សវានិច្ឆ័យថាខ្លួនអត់កំហុសទោះជាកំហុសរបស់ខ្លួននឹងខំប៉ុណ្ណាក៏ដោយការទិទាននឹងគឺវាធ្វើឲ្យមនុស្សខឹងសម្បាហើយរោរឿងសង្កត់ត្រឡប់មកយើងវិញហើយរិះរោចំណុចខ្វះខាតចំណុចអាក្រក់របស់យើងណាមួយមកនិយាយចេះត្រឡប់ឲ្យយើងវិញការទិទានប្រៀបបានដូចជាពីបនំតាដែលវានឹងហើរពីកន្លែងនឹងទៅហើយវានឹងហើរត្រឡប់មកកន្លែងដើមវិញជាងយើងនិយាយយ៉ាងណាទៅកាន់អ្នកដតីអ្នកដតីនឹងនិយាយយ៉ាងនោះត្រឡប់មកកាន់យើងវិញបើយើងមិនចង់ឲ្យអ្នកដតីវាយប្រហារយើងទីធានយើងចូលយើងកុំធ្វើការវាយប្រហារឬក៏ទីធានអ្នកដតីមិនត្រឹមតែប៉ុណ្្នឹងក៏យើងគួរតែកុំប្រកែកជាមួយនឹងអ្នកដតីការប្រកែកអាចបានផលប្រយោជន៍អីតលទៅសោះបើយើងប្រកែកឈ្នះគេក៏មានន័យថាយើងចាញ់ដែរពីព្រោះយើងបានធ្វើឲ្យគេអាអន់ចិត្តយើងបានធ្វើឲ្យគេខឹងបើមិនជាយើងចាញ់វិញក៏មានន័យថាយើងចាញ់ស្រាប់ហើយដែរព្រោះយើងធ្វើឲ្យខ្លួនយើងចាញ់យើងធ្វើឲ្យខ្លួនយើងខូចអត្តពលចំណុចដែលយើងគួរទៅធ្វើហើយវាល្អបំផុតសម្រាប់ធ្វើគឺយុទ្ធសាស្ត្រឈ្នះឈ្នះ win win ធ្វើម៉េចឲ្យគេក៏ឈ្នះយើងក៏ឈ្នះយើងបង្ហាញអំពីភាពសំខាន់នៃទស្សនៈរបស់គេនៃខ្លួនរបស់គេកុំឲ្យគេគិតថាគេអន់ដូចដែលយើងបាននិយាយគ្នាថាមនុស្សគេចូលចិត្តគេប្រកាន់នៅខ្លួនរបស់គេខ្លាំងណាស់បើយើងនិយាយថាខ្លួនគេអន់គំនិតគេអន់ស្នាដៃគេអន់អ្វីៗរបស់គេអន់គេនឹងចេះមកយើងវិញរយចំណុចខ្សោយរបស់យើងហើយគេនឹងនិយាយថាយើងអន់ដែរចឹងបើសិនជាមានរឿងរ៉ាវណាមួយដែលវាមិនតាន់ច្បាស់យើងគួរតែជៀសវាងការប្រកែកការបន្ទោសការប្រអប់យើងអាចទី1ពេលដែលគាត់និយាយមកគឺយើងដាក់ចិត្តស្ដាប់ឲ្យគាត់និយាយឲ្យចប់ចុងចប់ដើមយើងស្ដាប់ពីដើមរហូតដល់ចុងស្ដាប់ឲ្យចប់ក្រោយពីស្ដាប់ចប់ហើយយើងសួរទៅគាត់វិញដើម្បីឲ្យគាត់ជួយពន្យល់ការសួរនេះមិនមែនសួរផ្ចាញ់ផ្ចាលអីទេគឺសួរដើម្បីគឺជាការសួររបៀបឆ្ងល់ពិតប្រាកដមែនដូចជាបាទសូមលោកពូជួយបង្ហាញចំណុចកន្លែងហ្នឹងឲ្យខ្ញុំបានយល់បន្តិចទៀតមកព្រោះខ្ញុំដូចជាមិនតាន់ច្បាស់កន្លែងហ្នឹងឬក៏ថាពូមានហេតុផលណាដែលអាចងាយយល់ជាងនឹងទេព្រោះខ្ញុំដូចជាស្ដាប់មិនទៅយល់ចំពោះហេតុផលហ្នឹងអញ្ចឹងការសួរនេះគឺកាយមួយនៅពេលដែលព្រះពុទ្ធសម្ដែងធម៌មួយថាសេចក្តីស្រឡាញ់នាំឲ្យមានទុក្ខហើយមានប្រពន្ធរបស់សិទ្ធិម្នាក់គាត់បានស្ដាប់ពាក្យរបស់ព្រះពុទ្ធហ្នឹងហើយគាត់ក៏បាននិយាយទៅកាន់ប្តីរបស់គាត់ប្តីរបស់គាត់នឹងអត់យល់ស្របទៅនឹងគំនិតរបស់ព្រះពុទ្ធទេគាត់មានការប្រឆាំងរហូតដល់គាត់ថាពាក្យសម្ដីដែលព្រះពុទ្ធនិយាយនឹងវាមិនត្រឹមត្រូវស្រឡាញ់ណានាំឲ្យមានទុក្ខស្រឡាញ់នាំឲ្យសុខស្រឡាញ់នាំឲ្យសុបាយស្រឡាញ់រីករាយស្រឡាញ់នាំឲ្យមានសុភមង្គលមានភាពកក់ក្ដៅស្អីហ្នឹងហេតុអីក៏ព្រះពុទ្ធបែរទៅជាថាស្រឡាញ់មានទុក្ខវិញមើលនាំបងទៅជួបអ្នកដែលនិយាយនឹងតិចមើលប្រពន្ធនោះគាត់ក៏បាននាំទៅជួបព្រះពុទ្ធព្រះពុទ្ធមិនបានប្រកែកមិនបានតវ៉ាញោមយ៉ាងអីទេតែព្រះពុទ្ធក៏បានសួរទៅកាន់បុរសនឹងវិញព្រះពុទ្ធសួរថាតើមនុស្សទាំងអស់តើអ្នកស្រឡាញ់អ្នកណាខ្លាំងជាងគេគាត់ថាកូនស្រីរបស់គាត់គឺជាមនុស្សដែលគាត់ស្រឡាញ់ជាទីបំផុតព្រះពុទ្ធក៏សួរទៀតចុះបើសិនជាអ្នកស្រុកអ្នកភូមិគាត់ស្លាប់តើអ្នកមានការពិបាកកើតទុក្ខក្នុងអារម្មណ៍ទេបុរសនឹងថាធម្មតាព្រះពុទ្ធក៏សួរទៀតចុះបើសិនជាកូនស្រីរបស់អ្នកស្លាប់ឬក៏ប្រត់ប្រាស់ពីអ្នកតើអ្នកកើតទុក្ខទេបាទគាត់ក៏ឆ្លើយថាកើតទុក្ខហើយកើតទុក្ខខ្លាំងណាស់អញ្ចឹងតាមរយៈការសួររហេតុផលនេះអាចឲ្យមនុស្សនឹងទទួលស្គាល់ដោយខ្លួនឯងគាត់ថាអ្វីដែលគាត់និយាយនឹងគឺពិតជាមិនត្រឹមត្រូវដល់ពេលដែលយើងដឹងថាមិនត្រឹមត្រូវហើយយើងប្រកែកថាមិនត្រឹមត្រូវគាត់អាចទទួលស្គាល់ទេទោះជាគាត់មិនត្រឹមត្រូវក៏ដោយតែផ្ទុយទៅវិញបើយើងបំផុសគំនិតឲ្យគាត់យល់ឃើញរឿងដោយខ្លួនឯងគាត់ឲ្យគាត់យល់ឃើញថាហេតុផលវាអញ្ចឹងដោយខ្លួនឯងគាត់នឹងទទួលស្គាល់ដោយមិនមានប្រតិកម្មជាមួយយើង
ចឹងដើម្បីឲ្យការទំនាក់ទំនងរបស់បងប្អូនមានប្រសិទ្ធភាពធ្វើឲ្យគេចាប់អារម្មណ៍ធ្វើឲ្យគេរំភើបនៅក្នុងអារម្មណ៍ធ្វើឲ្យគេចូលចិត្តយើងគឺបងប្អូនគួរតែធ្វើការស្វែងយល់អំពីការយល់ចិត្តមនុស្សឲ្យបានច្រើនជាទីបំផុតវានៅមានរឿងរ៉ាវច្រើនទៀតដែលយើងគួរតែដាក់អារម្មណ៍នៅក្នុងការស្វែងយល់នៅក្នុងការយល់ចិត្តមនុស្សគឺជារឿងដែលស៊ីជម្រៅគឺជារឿងដែលយើងត្រូវតែគិតឲ្យបានជ្រៅចូលទៅក្នុងជម្រៅនៃចិត្តរបស់មនុស្សបើយើងចង់យល់ចិត្តមនុស្សឲ្យជ្រៅគឺត្រូវដាក់ខ្លួនដាក់ចិត្តទៅក្នុងស្ថានភាពរបស់មនុស្សហ្នឹងទើបយើងស្វែងយល់អំពីអារម្មណ៍ការចង់បានរបស់គាត់មានក្មេងប្រុសម្នាក់បានចូលទៅក្នុងហាងលក់សត្វចិញ្ចឹមចូលទៅក្មេងប្រុសនោះបានឃើញសត្វឆ្កែហើយក្មេងប្រុសនោះចង់បានសត្វឆ្កែនឹងយកមកចិញ្ចឹមគាត់ក៏បានសួរទៅអ្នកលក់ឆ្កែហ្នឹងគាត់សួរថាតើឆ្កែមួយនេះតម្លៃប្រមាណអ្នកលក់ថាឆ្កែនេះតម្លៃ50ដុល្លារគាត់ក៏ចង្អុលទៅឆ្កែមួយទៀតដែលនៅក្បែរអញ្ចឹងគាត់សួរថាចុះឆ្កែមួយនោះតម្លៃប្រមាណអ្នកលក់ថាឆ្កែនឹងអត់លក់ទៅក្មួយឆ្កែនឹងគឺវាពិការជើងឆ្កែនឹងបើសិនជាពូលក់គឺពូលក់48ដុល្លារតែក្មួយកំពីងឆ្កែនឹងអីទិញអានេះវិញល្អជាងអានេះតែ50ដុល្លារទេក្មេងប្រុសនោះគាត់ក៏បានដើរទៅមើលឆ្កែពីការជើងនោះហើយគាត់ក៏បានទិញឆ្កែពីការជើងនោះដោយគាត់ហុចក្តារ50ដុល្លារទៅឲ្យអ្នកលក់ឆ្កែហើយប្រាប់ទៅអ្នកលក់ឆ្កែថាមិនបាច់អាប់លុយឲ្យខ្ញុំទេគាត់ក៏បានយកឆ្កែនោះហើយដើរទៅផ្ទះគាត់អ្នកលក់ឆ្កែក៏រត់តាមអាប់លុយឲ្យក្មេងប្រុសក្មេងប្រុសនោះប្រាប់ថាអត់យកលុយអាប់ទេអ្នកលក់ឆ្កែគាត់ក៏បានសួរទៅក្មេងប្រុសនោះទៀតថាហេតុអីបានជាអត់យកលុយអាប់ក្មេងប្រុសនោះក៏បាននិយាយប្រាប់ទៅបុរសនោះថាមូលហេតុដែលគាត់មិនយកលុយអាប់ទី1ព្រោះគាត់ចង់ឲ្យតម្លៃទៅលើកូនឆ្កែនេះដែលទោះជាកូនឆ្កែនេះពិការយ៉ាងណាក៏កូនឆ្កែនេះមានជីវិតមួយស្មើគេស្មើឯងដែរចំណែកមូលហេតុទី2ដែលគាត់ជ្រើសរើសយកកូនឆ្កែនេះពីព្រោះតែខ្លួនគាត់ផ្ទាល់ក៏ជាអ្នកដែលពិការជើងដែរគាត់បានលាត់ជើងខោឲ្យអ្នកលក់ឆ្កែនោះមើលអ្នកលក់ឆ្កែនោះក៏យល់សេចក្តីហើយមានការអាណិតអាសូរទៅដល់ក្មេងប្រុសនោះយ៉ាងខ្លាំងចឹងនៅពេលណាយើងចង់យល់ពីអារម្មណ៍របស់មនុស្សឬក៏ចិត្តរបស់មនុស្សគឺតាល់តែយើងយកចិត្តយកអារម្មណ៍របស់យើងព្រមទាំងយកខ្លួនយើងនឹងគឺទៅដាក់នៅក្នុងស្ថានភាពមួយហ្នឹងទើបយើងដឹងថាតើអារម្មណ៍របស់អ្នកដទៃហ្នឹងគាត់ចង់បានអីគាត់ត្រូវការអីនៅពេលណាយើងយល់ពីការចង់បានពីអារម្មណ៍របស់អ្នកដទៃយើងនឹងអាចបំពេញនៅចំណងរបស់អ្នកដទៃបានពេលនោះគឺយើងអាចទាញយកចិត្តរបស់អ្នកដទៃទាញយកបេះដូងរបស់អ្នកដទៃឲ្យបាក់មកលើយើងឲ្យចូលចិត្តយើងហើយការទំនាក់ទំនងរបស់យើងគឺនឹងមានប្រសិទ្ធភាពដោយសារតែពេលវេលារបស់យើងខ្លីខ្ញុំសូមផ្លាស់ពាក់យល់ចិត្តមនុស្សនេះត្រឹមនេះសិនចុះយើងនឹងជួបគ្នានៅពេលក្រោយបន្តទៀត